Nè trà bạc lá ngất xôn xó mơ kêទាំងអស់ពុំដូចអាត្មាងាកចោះងាកឡើងឃើញតែបញ្ហាពោពេញចិន្តាតែគ្មានអ្នកស្រ័យបើក្រឡេកមើលទៅខាងស្ដាំក៏មានបញ្ហាខាងឆ្វេងក៏មានបញ្ហាគ្រួសារក៏បាក់ទឹកចិត្តតើបើបាក់ទឹកចិត្តម្លឹងឲ្យជីវិតនេះជោគជ័យបានដោយរបៀបណាអង្គវេទិកាទាំងមូលជីកិច្ចចាប់ដើមខ្ញុំប្រកាសណាខ្ញុំសូមថ្វាយបង្គំទៅដល់ព្រះយូសបញ្ញាបណ្ឌិតពីសុវិជាព្រះប្រធានសាខានៃសាខាពុទ្ធកសាកលវិទ្យាល័យព្រះសីហនុរាជខេត្តបាត់ដំបងសូមថ្វាយបង្គំទៅដល់ព្រះវិន័យសារណៈរាំងសីពុកពាន់ជាអនុប្រធានសាខានៃសាខាពុទ្ធកសាកលវិទ្យាល័យព្រះសីហនុរាជខេត្តបាត់ដំបងសូមគោរពជម្រាបសួរទៅដល់គណៈកម្មការគ្រប់រូបក៏ដូចជានមស្ការទៅដល់ព្រះថេរានុថេរៈគ្រប់ព្រះអង្គគោរពជម្រាបសួរទៅដល់មិត្តនិស្សិតគ្រប់គ្នាមិត្តក្រុមស្របនិងមិត្តក្រុមបដិសេធជាទីគោរពរាប់អាននាងខ្ញុំឈ្មោះលយមនីរតឡើងមកតំណាងឲ្យក្រុមស្របមកបកស្រាយនៅមតិគាំទ្រទៅលើប្រធានបទដែលបានចោទមកថាការបាក់ទឹកចិត្តធ្វើឲ្យមនុស្សបរាជ័យនៅក្នុងជីវិតតែមុននឹងឈានទៅដល់ការបកស្រាយប្រធាននេះឲ្យកាន់តែពិស្ដារប្រជាក់ជាក់លាក់និងច្បាស់លាស់ទៀតនោះនាងខ្ញុំសូមលើកឡើងនៅពាក្យគន្លឹះចំនួន3ដើម្បីបញ្យល់អង្គវេទិកាទាំងមូលចំពោះពាក្យដំបូងការបាក់ទឹកចិត្តគឺជាអារម្មណ៍មួយដែលកើតឡើងនៅពេលដែលមនុស្សម្នាក់ពិបាកនៅក្នុងការសម្រេចចិត្តពិបាកនៅក្នុងការប្រឈមមុខនឹងបញ្ហានិងលែងមានចំណាប់អារម្មណ៍ទៅលើអ្វីៗនៅជុំវិញខ្លួនបើយោងទៅតាមវចនានុក្រមសម្ដេចព្រះសង្ឃរាជជួនណាតបានឲ្យដឹងថាពាក្យបរាជ័យសំដៅទៅលើដំណើរការចាញ់ឬក៏ការចាញ់រីឯពាក្យជីវិតនោះវិញគឺសំដៅទៅលើដំណើររស់នៅបើយើងបូកសរុបនៃរបស់ប្រធានមកប្រធានខាងលើនេះគឺចង់សម្ដៅទៅលើនៅពេលដែលមនុស្សណាម្នាក់ទទួលបានអារម្មណ៍ដែលពិបាកនៅក្នុងការសម្រេចចិត្តពិបាកនឹងប្រឈមមុខនឹងបញ្ហាឬមួយក៏ទទួលបានអារម្មណ៍ថាពិបាកនៅក្នុងខ្លួនហើយពិបាកនៅក្នុងការសម្រេចចិត្តនិងទទួលបាននៅសម្ពាធអ្វីមួយពិបាកនៅក្នុងផ្លូវចិត្តនោះពួកគេនឹងទទួលបានការចាញ់នៅក្នុងដំណើរការរស់នៅដូច្នេះហើយបើយោងទៅតាមវិទ្យាស្ថានអង្គការវិទ្យាស្ថានជាតិនៃសុខភាពផ្លូវចិត្ត National Institute of Mental Health ក៏បានបញ្ជាក់ដែរថាការបាក់ទឹកចិត្តនេះកើតឡើងទៅលើមនុស្សគ្រប់រូបមិនរើសអើងស្រទាប់វណ្ណៈមិនរើសអើងវប្បធម៌កម្រិតអប់រំនោះទេប៉ូលីសក៏បាក់ទឹកចិត្តគ្រូបង្រៀនក៏បាក់ទឹកចិត្តគ្រូពេទ្យក៏អាចបាក់ទឹកចិត្តដែរអង្គវេទិកាទាំងមូលតាមការសិក្សាក៏បានបង្ហាញទៀតថាការបាក់ទឹកចិត្តក៏ពាក់ព័ន្ធទៅនឹងហ្សែនកាតារស់នៅបរិស្ថានដែលយើងធំធាត់ឡើងមកជាមួយធំធាត់ឡើងនៅក្នុងបរិស្ថានដែលឪពុកម្ដាយមិនសូវយកចិត្តទុកដាក់ធំធាត់ឡើងនៅក្នុងបរិស្ថានដែលមានតែការមើលងាយបង្អាក់បន្តោសនេះហើយគឺជាកត្តានៃការបាក់ទឹកចិត្តការបាក់ទឹកចិត្តទៀតសោតក៏កើតឡើងមកពីកត្តាមួយចំនួនផងដែរដូចជាការប្រឡងធ្លាក់ការបែកបាក់ស្នេហាយុវជនស្មារតីមានគូសង្សារដល់ទៅ2ដល់ទៅ3ក្នុងពេលតែមួយអ្នកខ្លះមានមួយប៉ុន្តែបាក់ទឹកចិត្តក៏គិតទៅដល់រឿងអវិជ្ជមានមួយចំនួនទៀតផងដែរមួយទៀតគឺការអត់ការងារធ្វើយុវជនមួយចំនួនខិតខំប្រឹងប្រែងរៀនសិក្សាប៉ុន្តែបែរជាមានការពិបាកនៅក្នុងការស្វែងរកការងារធ្វើនោះក៏ជាកត្តាមួយនៃការបាក់ទឹកចិត្តផងដែរទី1គឺការស្រឡាញ់មិនស្មើគ្នាអំពីអាណាព្យាបាលការធំធាត់ឡើងជាមួយនឹងគ្រួសារឬក៏បរិបទមួយដែលគ្រួសារមិនសូវយកចិត្តទុកដាក់គ្រួសារមានការលំអៀងក៏អាចធ្វើឲ្យកូនឬក៏សមាជិកគ្រួសារមានការបាក់ទឹកចិត្តផងដែរមួយទៀតនោះគឺការដឹងថាខ្លួនឯងមានជំងឺរ៉ាំរ៉ៃកាលណាដែលដឹងថាខ្លួនឯងមានជំងឺរ៉ាំរ៉ៃពុំអាចព្យាបាលបាននោះហើយក៏ជាកត្តាដែលនាំឲ្យយើងបាក់ទឹកចិត្តផងដែរហើយអាការៈនៃអ្នកបាក់ទឹកចិត្តក៏មានប្លែកទៅតាមបរិបទទៅតាមស្ថានភាពរបស់មនុស្សនីមួយទី1នោះគឺមនុស្សបាក់ទឹកចិត្តអាចនឹងពិបាកនៅក្នុងការដោះស្រាយបញ្ហាពិបាកនៅក្នុងការផ្ដោតអារម្មណ៍ពិបាកនៅក្នុងការយកចិត្តទុកដាក់ទៅលើអ្វីមួយទៀតគឺឆាប់ខឹងច្រឡោតមនុស្សដែលបាក់ទឹកចិត្តភាគច្រើនគឺមានការឆាប់ខឹងច្រឡោតឆេវឆាវពុំខ្វល់ពីមជ្ឈដ្ឋានជុំវិញរបស់ខ្លួនដែរចំណែកឯមួយទៀតនោះវិញគឺការភ្លេចភ្លាំងមនុស្សដែលបាក់ទឹកចិត្តគឺមានការភ្លេចភ្លាំងច្រើនដោយសារតែគាត់មានការពិបាកខាងផ្លូវចិត្តធ្វើឲ្យគាត់ពិបាកក្នុងការផ្ដោតអារម្មណ៍នៅក្នុងការធ្វើអ្វីមួយដូច្នេះហើយការងារអ្វីមួយគាត់អាចនឹងភ្លេចភ្លាំងច្រើននឹងធ្វើអ្វីមិនបានរលូននេះទេចំណុចមួយទៀតនោះគឺការនឿយណាយការអស់កម្លាំងការបាក់ទឹកចិត្តនេះគឺធ្វើឲ្យមនុស្សអស់កម្លាំងពីខ្លួនមិនចង់ធ្វើអ្វីនោះទេគឺនៅសង្ងំតែមួយកន្លែងអាចមានករណីខ្លះអ្នកខ្លះអាចនឹងឃុំខ្លួននៅក្នុងបន្ទប់តែឯងមិនចង់ជួបអ្នកណាម្នាក់ឡើយនោះហើយជាការអាការៈបង្ហាញថាយើងមានជំងឺបាក់ទឹកចិត្តចំណែកឯចំណុចមួយទៀតនោះគឺការគ្មានទំនាក់ទំនងអ្វីផ្សេងនោះដែលបាក់ទឹកចិត្តគឺតែងតែឃុំអោបប្រសោបខ្លួនឯងមិនចង់ជួបអ្នកដទៃបាត់បង់ចំណាប់អារម្មណ៍ទៅលើអ្វីផ្សេងដែលនៅជុំវិញខ្លួនដូច្នេះហើយដើម្បីពន្យល់នៅប្រធានបទនេះឲ្យកាន់តែជាក់លាក់ច្បាស់លាស់ទៀតនោះក្រុមស្របរបស់យើងខ្ញុំបានលើកឡើងនៅតលហេកចំនួន3នោះគឺទី1ការបាក់ទឹកចិត្តធ្វើឲ្យមនុស្សបាត់ទំនុកចិត្តខ្លួនឯងធ្វើឲ្យបរាជ័យទី2ការបាក់ទឹកចិត្តធ្វើឲ្យប៉ះពាល់ដល់សុខភាពផ្លូវចិត្តរាងកាយធ្វើឲ្យបរាជ័យនិងទី3ការឈានចូលទៅដល់ជំងឺបាក់ទឹកចិត្តដែលធ្វើឲ្យមនុស្សបរាជ័យសូមអង្គវេទិកាទាំងមូលជ្រាបសូមអរព្រគុណនិងអរគុណ
លើលោកនេះគ្មានមនុស្សលើលោកនេះគ្មានមនុស្សណាដែលមិនធ្លាប់បាក់ទឹកចិត្តឬបរាជ័យនៅក្នុងជីវិតនោះទេតិចក្តីច្រើនក្តីប្រុសឬស្រីលើលោកីតែងតែជួបជារឿងធម្មតាងាកទៅនេះក៏បាក់ទឹកចិត្តបរាជ័យងាកទៅនោះបាក់ទឹកចិត្តក៏បរាជ័យតែតាមពិតខ្លួនអសមត្ថភាពសោះជាបឋមខ្ញុំព្រះករណាសូមក្រាបថ្វាយបង្គំព្រះយសសុបញ្ញាបណ្ឌិតវិសូវិជាព្រះប្រធានសាខានៃពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជជាទីសក្ការៈសូមនមស្ការព្រះវិន័យសំណាក់រាំងសីពុពឿនដែលជាសាស្ត្រាចារ្យបង្រៀនមុខវិជ្ជាទស្សនវិជ្ជាជាទីសក្ការៈព្រមទាំងគណៈកម្មការនិងអង្គពិធីទាំងមូលជាទីគោរពខ្ញុំបានឈ្មោះឈូនឆៃវ៉ាន់មកពីក្រុមបដិសេធសូមឡើងបដិសេធទៅលើប្រធានបទដែលបានលើកឡើងថាការបាក់ទឹកចិត្តនាំឲ្យមនុស្សបរាជ័យនៅក្នុងជីវិតតើប្រធានបទដែលបានលើកឡើងខាងលើនេះពិតជាត្រឹមត្រូវមែនឬយ៉ាងណាមុននឹងឈានចូលដល់ការបកស្រាយអត្ថាធិប្បាយកែពន្យល់បដិសេធទៅលើប្រធានបទដែលបានលើកឡើងខាងលើនេះខ្ញុំសូមពន្យល់នៅអត្ថន័យនៃពាក្យកន្លឹះរបស់ប្រធានជាមុនសិនពាក្យថាបាក់ទឹកចិត្តបើយោងទៅតាមសិភៅយុវជននិងការថែរក្សាសុខភាពផ្លូវចិត្តបានឲ្យនិយមនៃការបាក់ទឹកចិត្តថាគឺជាការធ្លាក់ចុះនៃអារម្មណ៍ដែលនាំឲ្យបាត់បង់ភាពសប្បាយរីករាយចំណែកឯការបរាជ័យសំដៅដល់ដំណើរចាញ់គេការចាញ់គេនេះបើយោងទៅតាមវចនានុក្រមសម្ដេចព្រះសង្ឃគ្រាជួនណាតដូចនេះប្រធានខាងលើចង់មានន័យថាការធ្លាក់ចុះនៃអារម្មណ៍ការបាត់បង់ភាពសប្បាយរីករាយអាចធ្វើឲ្យមនុស្សពុំអាចបំពេញកិច្ចការងារផ្សេងបានដែលជាកត្តានាំឲ្យបរាជ័យនៅក្នុងជីវិតយោងទៅតាមអត្ថន័យនៃពាក្យកន្លឹះនេះរួចមកយើងអាចសន្និដ្ឋានបានជាយ៉ាងច្បាស់ថាប្រធានខាងលើគឺពុំទាន់មានអត្ថន័យសមស្របទៅតាមបរិបទសង្គមនាសតវត្សទី21នោះទេដូចនេះក្រុមបដិសេធយើងខ្ញុំសូមលើកយកនៅទឡ្ហីកចំនួន5យកមកបដិសេធទៅលើប្រធានបទទឡ្ហីកទី1រៀនពីចំណុចបរាជ័យរបស់ខ្លួនឯងនិងអ្នកដទៃគឺជាឆ្នឹងឆ្ពោះទៅរកភាពជោគជ័យតែលហើយក៏ទី2ការបាក់ទឹកចិត្តគឺជាកន្លឹះយ៉ាងមានប្រសិទ្ធភាពក្នុងការកសាងជីវិតតែលហើយក៏ទី3ការបាក់ទឹកចិត្តគឺជាកត្តាចម្បងក្នុងការបន្សាំខ្លួនទៅក្នុងបរិបទសង្គមតែលហើយក៏ទី4ការបាក់ទឹកចិត្តគឺការលើកទឹកចិត្តគឺជាមូលដ្ឋានគ្រឹះយ៉ាងសំខាន់នៃភាពជោគជ័យតែហើយក៏ទី5ការកសាងសមត្ថភាពនិងបទពិសោធន៍ជាកត្តាចម្បងឆ្ពោះទៅរកភាពជោគជ័យយ៉ាងពិតប្រាកដបើគ្រាន់តែការបាក់ទឹកចិត្តអាចធ្វើឲ្យមនុស្សបរាជ័យនៅក្នុងជីវិតម្លេះជនដែលរស់នៅក្នុងសង្គមមិនខ្លាចជាជនបរាជ័យនៅក្នុងជីវិតហើយទេឬយ៉ាងណាអង្គពិធីទាំងមូលផ្ទុយមកវិញការរៀនសូត្រអំពីការបរាជ័យរបស់ខ្លួនឯងនិងអ្នកដទៃគឺជាគន្លឹះយ៉ាងសំខាន់ដែលបង្ហាញអំពីឧត្តមភាពក្នុងភាពជាមនុស្សពេញលេញដែលមានសិទ្ធិសេរីភាពរស់នៅក្នុងសង្គមការរៀនសូត្រអំពីការបរាជ័យរបស់ខ្លួនឯងនិងអ្នកដទៃសបបញ្ជាក់ឲ្យឃើញពីការទទួលយកនៅកំហុសការកែប្រែនៅកំហុសរបស់ខ្លួនថ្ងៃនេះធ្វើខុសជៀសវាងទៅថ្ងៃមុខធ្វើខុសទៀតត្រូវរៀនសូត្រយកជាបទពិសោធន៍កែប្រែនៅកំហុសទាំងនោះឲ្យខ្លាចជាគន្លឹះឲ្យខ្លាចជារបៀបយ៉ាងមានប្រសិទ្ធភាពបំផុតក្នុងការកែប្រែកំហុសទាំងនោះឲ្យខ្លាចជាមេរៀនជីវិតយ៉ាងសំខាន់ដែលអាចប្រើប្រាស់បាននៅក្នុងជីវិតហើយទទួលបានភាពជោគជ័យយ៉ាងពិតប្រាកដការបរាជ័យនៅក្នុងជីវិតប្រៀបដូចជាជំហានដំបូងនៃការចាប់ផ្ដើមនៃជីវិតពាក្យថាជីវិតពុំមែនមានត្រឹមតែភាពសប្បាយរីករាយដែលឥតខ្វះទុក្ខនោះទេមានជីវិតរមែងមានទុក្ខព្រោះមានជីវិតជាមនុស្សណាមិត្តក្រុមបដិសេធយើងខ្ញុំសូមលើកយកនៅអំណះអំណាងផ្សេងទៀតជាក់ស្ដែងនៅក្នុងសង្គមតាមរយៈសម្ដីរបស់លោកគឹមតារាដែលជាស្ថាបនិករបស់សាលា Start Up លោកបានមានប្រសាសន៍ថាលោកធ្លាប់បរាជ័យនៅក្នុងជីវិតលោកធ្លាប់ប្រឡងធ្លាក់ថ្នាក់ទី9នៅអនុវិទ្យាល័យហើយលោកបន្តទៀតថាប្រសិនបើជាលោកបោះបង់នៅពេលនោះប្រហែលលោកខ្លាចជាជនបរាជ័យបាត់ទៅហើយប៉ុន្តែលោកបានខិតខំសិក្សារៀនសូត្ររហូតខ្លាចជាសិស្សពូកែនេះគឺជាមូលហេតុដែលធ្វើឲ្យលោកមានឧត្តមគតិក្នុងការបង្កើតសាលា Start Up ឡើងដើម្បីជាគោលគំនិតបណ្ដុះនៅស្មារតីបណ្ដុះនៅចំណេះដឹងពង្រឹងនៅចំណេះដឹងរបស់សិស្សានុសិស្សនេះបើយោងទៅតាមគេហទំព័រ AMS Education ដែលបានចេញផ្សាយកាលពីថ្ងៃទី28ខែមករាឆ្នាំ2021លើកពីនេះទៅទៀតយោងទៅតាមក្រសួងព័ត៌មានដែលបានចេញផ្សាយកាលពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2023ក្នុងឱកាសខួបលើកទី70នៃទិវាបុណ្យឯករាជ្យជាតិ1953ក្នុងសំណេរបានបញ្ជាក់ឲ្យឃើញពីការខិតខំតស៊ូព្យាយាមជាច្រើនលើកជាច្រើនសាររបស់ព្រះបាទបរមរតនកោដ្ឋដែលលោកបានខិតខំក្នុងការស្វែងរកឯករាជ្យជូនជាតិមាតុភូមិទោះបីជាបរាជ័យច្រើនលើកច្រើនសារយ៉ាងណាក៏ទ្រង់ពុំបោះបង់រហូតទទួលបានឯករាជ្យជូនជាតិមាតុភូមិជូនប្រជាជនកម្ពុជាវិញ
នេះសពបញ្ជាក់ឲ្យឃើញថាទោះបីជាបរាជ័យច្រើនលើប៉ុណ្ណាក៏ដោយដែលនាំឲ្យបាក់ទឹកចិត្តទោះបីកាប់សុខនោះមកគុណកាលបើបាក់ចិត្តដូចចងជាប់រិទ្ធឱកាសល្អឲ្យឃ្លាតចេញឆ្ងាយលេងចង់បន្តទោះរឹងដូចថ្មក៏នៅប្រេះបែកអង្គវេទិកាទាំងមូលជាដំបូងខ្ញុំប្រកាសណានសូមគោរពសូមគោរពព្រះថេរានុថេរាគ្រប់ព្រះអង្គខ្ញុំប្រកាសណាឈ្មោះវឿដាណេតខ្ញុំជាតំណាងឲ្យក្រុមស្របសូមលើកឡើងនៅតលហិកទី1ដែលថាការបាក់ទឹកចិត្តបណ្ដាលឲ្យមនុស្សបាត់បង់ទំនុកចិត្តលើខ្លួនឯងជាហេតុនាំឲ្យបរាជ័យយើងជឿជាក់យ៉ាងច្បាស់ថាមនុស្សណាម្នាក់ដែលបាក់ទឹកចិត្តមិនត្រឹមតែបាត់បង់ទំនុកចិត្តលើខ្លួនឯងតែប៉ុណ្ណោះទេថែមទាំងបាត់បង់សក្តានុពលនិងឱកាសសម្រេចគោលដៅក្នុងជីវិតផងដែរយ៉ាងណាមិញបុគ្គលដែលបាក់ទឹកចិត្តនឹងខកខានការខិតខំប្រឹងប្រែងហើយបាក់ទឹកចិត្តនឹងធ្វើឲ្យយើងលែងមានចំណង់ចំណូលចិត្តលើអ្វីមួយការងារមិនថាវត្ថុឬក៏អ្វីដែលចំណង់ចំណូលចិត្តដែលខ្លួនឯងធ្លាប់ធ្វើកន្លងមកឬគម្រោងដែលធ្លាប់ចូលចិត្តតែងតែមានអារម្មណ៍ថាបាត់បង់ការគ្រប់គ្រងគ្រប់យ៉ាងនិងមិនអាចឆ្លងកាត់បញ្ហានោះបានមួយវិញទៀតសោតភាគច្រើនការពិបាកក្នុងការជឿជាក់លើខ្លួនឯងលែងមានឆន្ទៈក្នុងការប្រឈមនឹងបញ្ហាថ្មីមិនដឹងថាខ្លួនឯងគួរធ្វើអ្វីបន្ទាប់ខ្លួនឯងគួរគិតអ្វីបន្ទាប់មានអារម្មណ៍ថាបាត់បង់ផ្លូវមានឆន្ទៈគិតផ្លូវមួយគឺជាផ្លូវអវិជ្ជមានបញ្ហាបន្តិចបន្តួចក៏សម្រេចចិត្តបោះបង់គ្មានស្មារតីប្រយុទ្ធឬអត់ធ្មត់នឹងការតស៊ូមានអារម្មណ៍ថាខ្លួនឯងអសមត្ថភាពនឹងគិតតែអំពីអវិជ្ជមានបរាជ័យកន្លងទៅនេះបើយោងទៅតាមអង្គការសុខភាពពិភពលោក World Health Organization ដែលបានហៅកាត់ថា WHO បានឲ្យដឹងថាកាលពីឆ្នាំ2020មានមនុស្សប្រមាណជាង264លាននាក់ដែលមានជំងឺបាក់ទឹកចិត្តនេះមិនមែនជាផុសតាងដែលយ៉ាងសំខាន់នៃការសំទោសអ្នកនេះមិនសពបញ្ជាក់ថាអ្នកដែលបាក់ទឹកចិត្តបានបោះបង់ឱកាសដែលធ្វើឲ្យខ្លួនឯងរីកចម្រើនទៅហើយមែនទេបាត់បង់ឆន្ទៈនិងការប្រឹងប្រែងបាក់ទឹកចិត្តធ្វើឲ្យមនុស្សខកខានអភិវឌ្ឍនិងការបន្តអភិវឌ្ឍខ្លួនឯងការគិតអវិជ្ជមានដែលបណ្ដាលឲ្យមើលឃើញអនាគតយ៉ាងអភ័យជនបាត់បង់ការចងចាំបាត់បង់ការត្រេះរិះបាត់បង់ចំណង់ចំណូលចិត្តបណ្ដាលមកពីការបំពោផ្លូវចិត្តនិងបាត់បង់សុទិដ្ឋិនិយមនិងអារម្មណ៍ជីវិតដដែលគ្មានន័យមួយវិញទៀតសោតការបាក់ទឹកចិត្តធ្វើឲ្យពិបាកក្នុងការរក្សាទំនាក់ទំនងល្អក្នុងគ្រួសារមិត្តភ័ក្តិដៃគូស្នេហានិងមនុស្សជុំវិញខ្លួនដែលបើយោងទៅតាមអង្គការទស្សនវិជ្ជាអង្គការវិទ្យាស្ថានវិទ្យានៃសុខភាពផ្លូវចិត្ត National Institute of Mental Health ដែលជាអង្គការសិក្សាអំពីសុខភាពផ្លូវចិត្តក្នុងជួររដ្ឋាភិបាលអាមេរិកដែលបានហៅកាត់ថា NIMH បានឲ្យដឹងថាមានមនុស្សជាច្រើនត្រូវរងព្យាបាលជំងឺបាក់ទឹកចិត្តនេះជាច្រើនដងព្រោះការបាក់ទឹកចិត្តនេះគឺមិនអាចជាដាច់ទាំងស្រុងនោះទេទោះបីជាគេបានព្យាបាលរួចស្រេចទៅហើយក៏ដោយនេះការបាក់ទឹកចិត្តគឺធ្វើឲ្យយើងមានផលលំបាកយ៉ាងខ្លាំងនៅពេលដែលយើងបណ្ដោយឲ្យការបាក់ទឹកចិត្តនោះឈានចូលមកដល់ក្នុងខ្លួនយើងធ្វើឲ្យមនុស្សនោះបាត់បង់ទំនុកចិត្តនៅលើខ្លួនឯងធ្វើឲ្យប៉ះពាល់ដល់ការងារការសិក្សាការអភិវឌ្ឍជីវិតប្រចាំថ្ងៃដោយនឹងពិបាកផ្ដោតអារម្មណ៍ធ្វើការងារឲ្យបានទាន់ពេលវេលានិងមិនមានធម៌ពលគ្រប់គ្រាន់ដើម្បីបំពេញភារកិច្ចផ្សេងនៅក្នុងជីវិតប្រចាំថ្ងៃនោះទេនៅពេលដែលបុគ្គលណាបាក់ទឹកចិត្តបុគ្គលនោះមិនមានចំណង់ក្នុងការធ្វើអ្វីមួយនោះទេដូច្នេះហើយមនុស្សទាំងអស់នោះមិនព្រមធ្វើសកម្មភាពដែលតាក់ទងនឹងគោលដៅរបស់ខ្លួនគិតតែពីផ្លូវអវិជ្ជមានគិតតែខ្លួនឯងធ្វើមិនបានគិតតែពីបញ្ហាដែលមានចំពោះមុខមិនព្រមដោះស្រាយបញ្ហានោះនិងបុគ្គលដែលបាក់ទឹកចិត្តគិតតែពីមិនបោះបង់ឱកាសថ្មីចោលដោះលែងចោលនៅឱកាសល្អដែលខ្លួនឯងបានរៀបចំទុកពីដើមឡើយនឹងព្រោះតែផ្លូវចិត្តរបស់ខ្លួនឯងមិនល្អគិតតែពីអ្វីដែលមិនល្អនៅជុំវិញខ្លួនគិតថាជាសុទ្ធតែរឿងអវិជ្ជមានមិនហ៊ានប្រឈមជាមួយនឹងបញ្ហារឿងរ៉ាវទាំងឡាយដែលគិតតែខ្លួនឯងដែលធ្វើឲ្យខ្លួនឯងនោះកាន់តែដុនដាបលើដើមប្រមាណចំណុចទាំងអស់នេះហើយមិនមែនជាផុសតាងសំខាន់ដែលធ្វើឲ្យបរាជ័យក្នុងជីវិតសំទោស
พอตั้งแต่อันนี้ให้มันเมนจีการปราใจขนมชีวิตบัตนี่มันเมนจะพอตั้งย่างสำคัญขนมการปราใจขนมชีวิตเต้อังเวทการแต่งมูลกำลังกายสายอ้อมเพียบต้นเจียสมาร์ดทอมทอยบะบังโกดาวกมนึดจอกสายเกิดเลงใจหายปราใจบัตรส้มออกประกลนังส้มออกกลជាកិច្ចដំបូងខ្ញុំប្រកាសណាសូមនមស្ការម្ចាស់គ្រូជាទីគោរពនិងនមស្ការគុណចាស់គ្រប់ព្រះអង្គចម្រើនពរសរស័ក្តិចម្រើនពរសាស្ត្រាចារ្យគ្រប់រូបនិងសិស្សនិស្សិតគ្រប់គ្នាខ្ញុំប្រកាសណាអាត្មាភាពឈ្មោះគុណរដ្ឋាមកពីក្រុមបដិសេធមកការពារតលហីកទី2ដែលមានចំណងជើងថាការបាក់ទឹកចិត្តជាកលឹះយ៉ាងមានប្រសិទ្ធភាពក្នុងការកសាងជីវិតមិនក្រុមសពជាទីរាប់អានការបាក់ទឹកចិត្តមិនមែនត្រឹមតែធ្វើឲ្យមនុស្សមិនបរាជ័យប៉ុណ្ណោះទេប៉ុន្តែវាក៏អាចคล้ายទៅជាកលឹះយ៉ាងមានប្រសិទ្ធភាពក្នុងការធ្វើឲ្យមនុស្សឆ្ពោះទៅរកភាពជោគជ័យក្នុងជីវិតបានផងដែរព្រោះថានៅពេលដែលមនុស្សយើងមានការបាក់ទឹកចិត្តរមែងមានការលើកទឹកចិត្តពីមនុស្សជុំវិញខ្លួនសង្គមគ្រួសារនិងមិត្តភ័ក្តិហើយក៏មានកលឹះជាច្រើនទៀតដើម្បីបង្វែរការបាក់ទឹកចិត្តទាំងអស់នោះទៅជាកម្លាំងចិត្តឡើងវិញដើម្បីធ្វើអ្វីមួយផ្សេងដែលមានប្រយោជន៍ហើយវាក៏បានបង្ហាញឲ្យយើងរៀនពីចំណុចខ្វះខាតរបស់ខ្លួនឯងដើម្បីកែប្រែខ្លួនឯងហើយបន្តការខិតខំប្រឹងប្រែងទៅទៀតវាស្ដែងឲ្យឃើញថានៅពេលដែលមនុស្សយើងមានការបាក់ទឹកចិត្តហើយប្រៀបបានទៅនឹងមនុស្សដែលអស់ផ្លូវដើរឬតច្រកអញ្ចឹងនៅពេលដែលយើងអស់ផ្លូវដើរហើយយើងតែងតែគិតរកវិធីឬមធ្យោបាយផ្សេងដើម្បីដោះស្រាយវាហើយយើងមានវិធីដោះស្រាយវាជាច្រើនដូចជាការរកនរណាម្នាក់ដែលអាចតូចចិត្តបានជជែកជាមួយដើម្បីបន្ធូរភាពតានតឹងការធ្វើឲ្យខ្លួនឯងសប្បាយរីករាយការគិតវិជ្ជមានប្រយោជន៍ឬការហាត់ប្រាណនិងការលេងកីឡាវាអាចបន្ថយភាពតានតឹងរបស់យើងហើយក៏ធ្វើឲ្យយើងមានសុខភាពល្អផងដែរបើសិនបើមនុស្សជួបការបាក់ទឹកចិត្តហើយធ្វើឲ្យជីវិតបរាជ័យនោះអញ្ចឹងមនុស្សបានអ្វីដើម្បីចិញ្ចឹមជីវិតអង្គវេទិកាទាំងមូលព្រោះថាមនុស្សយើងគ្រប់រូបតែងតែរស់នៅបានដោយសារការធ្វើការងារប្រកបរបរចិញ្ចឹមជីវិតហើយការបាក់ទឹកចិត្តនោះទៀតសោតវាបានបង្ហាញឲ្យយើងស្គាល់ពីចំណុចបានធ្វើឲ្យយើងស្គាល់នៅសមត្ថភាពផ្លូវចិត្តរបស់យើងហើយនឹងរៀនពីចំណុចខ្វះខាតនិងបទពិសោធន៍ថ្មីដែលយើងបានជួបប្រទះដើម្បីអភិវឌ្ឍផ្លូវចិត្តរបស់យើងឲ្យកាន់តែមានភាពរឹងមាំថែមទៀតបើសិនបើយើងកលែងទៅមើលប្រវត្តិរបស់ព្រះវគ្គលិដែលមានសម្ដែងនៅក្នុងគម្ពីរធម្មបទក្នុងពិខុវគ្គទី25លោកក៏ធ្លាប់មានការបាក់ទឹកចិត្តជាខ្លាំងដែរនៅពេលដែលលោកទទួលការរងស្ដីបន្ទោសហើយលោកក៏បានងាកមកគិតពិចារណាឡើងវិញតាមរយៈការស្ដាប់នៅពធរបស់ព្រះសម្មាសម្ពុទ្ធហើយលោកក៏បាននៅសម្រាប់ជាព្រះអរហន្តនេះក៏បានសរឲ្យយើងឃើញថានៅពេលដែលយើងមានការបាក់ទឹកចិត្តហើយយើងតែងតែគិតឃើញនៅគំនិតថ្មីតាមរយៈការលើកទឹកចិត្តពីមនុស្សជុំវិញខ្លួនឬការស្ដាប់យោបល់ពីអ្នកដទៃនោះនឹងធ្វើឲ្យជីវិតយើងឆ្ពោះទៅរកគោលដៅមួយដែលយើងចង់បានឯនៅក្នុងគម្ពីរមហាបរិនិព្វានសូត្រ3ដកលេខទី16ទំព័រ301ឯនោះវិញក៏មានសម្ដែងអំពីព្រះអនន្តដូចគ្នាដែរនៅពេលដែលលោកមានអារម្មណ៍បាក់ទឹកចិត្តជាខ្លាំងនៅពេលដែលព្រះសម្មាសម្ពុទ្ធទ្រង់ប្រែនិព្វានទៅហើយតែលោកនៅមិនទាន់បានសម្រេចជាព្រះអរហន្តនៅឡើយហើយទោះបីជាយ៉ាងនេះក្តីក៏លោកមិនបោះបង់ការខិតខំប្រឹងប្រែងរបស់លោកក្នុងការរៀនធម៌និងប្រតិបត្តិធម៌នោះឡើយរហូតដល់លោកបានសម្រេចជាព្រះអរហន្តសមទៅតាមបំណងប្រាថ្នារបស់លោកនេះក៏បានបញ្ជាក់ឲ្យយើងឃើញដែរថានៅពេលណាដែលយើងជួបការបាក់ទឹកចិត្តហើយយើងនៅតែមានការខិតខំប្រឹងប្រែងតស៊ូជំនះរាល់ឧបសគ្គដែលមាននៅចំពោះមុខនោះយើងនឹងឆ្ពោះទៅរកភាពជោគជ័យនៅក្នុងជីវិតរបស់យើងបានជារួមមកការបាក់ទឹកចិត្តបានធ្វើឲ្យមនុស្សយើងគិតឃើញនៅគំនិតថ្មីតាមរយៈការលើកទឹកចិត្តពីមនុស្សជុំវិញខ្លួនហើយដោះស្រាយនៅបញ្ហាប្រឈមចំពោះមុខហើយចេះតស៊ូជំនះរាល់ឧបសគ្គដើម្បីសម្រេចគោលដៅនៅក្នុងជីវិតរបស់យើងបានតើឯណាទៅដែលថាមានការបាក់ទឹកចិត្តហើយនាំឲ្យជីវិតបរាជ័យនោះទៅអង្គវេទិកាទាំងមូលហើយជាចុងក្រោយក៏សូមចោទសួរទៅក្រុមមិត្តក្រុមស្របដែរថាបើមនុស្សបាក់ទឹកចិត្តហើយបាត់ចំណងធ្វើការងារតើមនុស្សបានអ្វីដើម្បីប្រកបដើម្បីតើមនុស្សនឹងមានអ្វីដើម្បីសម្រាប់
ធ្វើការងារចិញ្ចឹមជីវិតខ្លួនព្រោះថាមនុស្សយើងតែងតែរស់បានដោយសារការធ្វើការងារផ្សេងដើម្បីចិញ្ចឹមជីវិតសូមអរគុណ ជាដំបូងខ្ញុំប្រកាសណាខ្ញុំសូមគោរពលោកគ្រូនិងព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមគោរពគណៈកម្មការទាំង3រូបនិងធ្វើការសួរស្ដីទៅកាន់មិត្តនិស្សិតទាំងអស់គ្នាខ្ញុំបាទឈ្មោះជុនភីងជីងមកពីក្រុមស្របឡានមកបកស្រាយតេឡេកទី2ដែលក្នុងនោះតេឡេកបានលើកឡើងថាការបាក់ទឹកចិត្តធ្វើឲ្យប៉ះពាល់ដល់សុខភាពផ្លូវចិត្តនិងរាងកាយដែលនាំឲ្យបរាជ័យមានសុភាសិតមួយបានលើកឡើងថាទុកពឹងច្រវាការសិក្សាពឹងការព្យាយាមចុះបើសិនជាយើងបាក់ទឹកចិត្តហើយតើមានអីទៅពឹងទៀតចំពោះសុខភាពផ្លូវចិត្តអាការៈមានអាការៈដូចជាឈឺក្បាលអស់កម្លាំងការបាក់ទឹកចិត្តអាចបណ្ដាលឲ្យមានអារម្មណ៍សោកសៅអស់សង្ឃឹមគ្មានតម្លៃនិងបាត់បង់ចំណាប់អារម្មណ៍លើអ្វីៗដែលធ្លាប់ធ្វើឲ្យសប្បាយចិត្តនេះអាចធ្វើឲ្យពិបាកក្នុងការផ្ដោតអារម្មណ៍លែងចង់ធ្វើអ្វីទាំងអស់ហើយបាយមិននឹកទឹកក៏មិនស្រេកដេកក៏មិនបានគិតតែពីអង្គុយយំឬដេកយំផលអវិជ្ជមានទាំងនោះបាននាំឲ្យរាងកាយនិងផ្លូវចិត្តមានបញ្ហាដូចជាភ័យស្លន់ស្លោលែងចង់ធ្វើអ្វីទាំងអស់លែងចង់ជួបមនុស្សខាងក្រៅចង់តែសង្ងំនៅក្នុងបន្ទប់ម្នាក់ឯងទី2ការធ្លាក់ទឹកចិត្តមានធ្វើឲ្យមនុស្សកាន់តែធ្លាក់ចូលទៅជំងឺបាក់ទឹកចិត្តនេះហើយជាហេតុធ្វើឲ្យមនុស្សមានអារម្មណ៍ថាលែងចង់ជួបអ្នកណាហើយបែរទៅជាគិតខ្លីឬចង់សម្លាប់ខ្លួនជាដើមនេះបើយោងទៅតាមអង្គការវិទ្យាស្ថាននៃសុខភាពផ្លូវចិត្តដែលហៅកាត់ថា NIMH ដែលអង្គការនេះសិក្សាអំពីសុខភាពផ្លូវចិត្តក្នុងជួររដ្ឋាភិបាលអាមេរិកបានឲ្យដឹងថាមានមនុស្សជាច្រើនដែលទទួលនៅការព្យាបាលជំងឺបាក់ទឹកចិត្តនេះផងព្រោះការព្យាបាលជំងឺបាក់ទឹកចិត្តនេះគឺมันអាចដាច់ទាំងស្រុងនោះឡើយមួយវិញទៀតបើយោងទៅតាមការឲ្យដឹងពីលោកវិជ្ជបណ្ឌិតយឹមសុបុត្រាដែលជាឯកទេសវិកលវិទ្យានៃ Clinic ផ្លូវចិត្តសានរ៉ៃលោកបានបញ្ជាក់ឲ្យដឹងថាការសង្កេតឃើញឥឡូវនេះយុវវ័យក្មេងៗភាគច្រើនដែលទទួលរងសម្ពាធនៃជំងឺផ្លូវចិត្តគឺបណ្ដាលមកពីមជ្ឈដ្ឋានខាងក្រៅលោកវិជ្ជបណ្ឌិតបានបន្តទៀតថាយុវជនខ្លះមិនចេះប្រស្រ័យទាក់ទងនឹងសង្គមឬក៏ទៅតែនឹងចាប់ផ្ដើមបទពិសោធន៍ថ្មីនៅក្នុងសង្គមព្រោះនៅក្នុងសង្គមយើងមិនអាចជួបប្រទះតែរឿងល្អៗអ្វីដែលយើងបងទុកឬក៏អ្វីដែលយើងចង់បាននោះឡើយកត្តានេះហើយដែលបណ្ដាលឲ្យយុវវ័យខ្លះពិបាកទទួលយកនិងមិនដឹងថាគួរដោះស្រាយបញ្ហាតាមវិធីណាទៅល្អដែលបណ្ដាលឲ្យមានការបាក់ទឹកចិត្តនិងឈានចូលទៅដល់ជំងឺធ្លាក់ទឹកចិត្តមួយវិញទៀតតកតងនឹងអក្សរសាស្ត្រខ្មែរបែបខេមរនិយមរឿងផ្កាស្រពោនដែលជាអក្សរសិល្ប៍តែងនៅក្នុងឆ្នាំ1947និងបោះពុម្ពឡើងនៅក្នុងឆ្នាំ1949ដោយលោកនូហាចរឿងនេះក៏បានលើកឡើងអំពីការបាក់ទឹកចិត្តរបស់នាងវិធីវីក្រោយពេលដែលម្ដាយបានបំបែកនាងពីបុនធឿនការបាក់ទឹកចិត្តនេះក៏មិនមែនបណ្ដាលមកតែពីកត្តាខ្លួនឯងដែរតែបណ្ដាលមកពីកត្តាគ្រួសារហើយកត្តាធំបំផុតនោះគឺស្នេហានាងវិធីវីក្រោយពីបែកបាក់ស្នេហានិងម្ដាយបង្ខំឲ្យរៀបការជាមួយអ្នកដទៃហើយនាងមានការបាក់ទឹកចិត្តជាខ្លាំងដោយបាយមិននឹកទឹកក៏មិនស្រេកដេកក៏មិនបានគិតតែពីសង្ងំនៅក្នុងផ្ទះធ្វើយ៉ាងណាឲ្យតែបានជួបគូស្នេហ៍របស់ខ្លួនដែលជាបុនធឿនហេតុនេះហើយទៅកត្តាបាក់ទឹកចិត្ត
ទៅកត្តាជំវិញខ្លួនគឺជាកត្តាសំខាន់បំផុតដែលធ្វើឲ្យមនុស្សបាក់ទឹកចិត្តនិងលែងចង់ធ្វើអ្វីទាំងអស់ហើយជាពិសេសនោះលទ្ធផលចុងក្រោយនាងក៏បានស្លាប់បាត់បង់ជីវិតដោយសារជំងឺបាក់ទឹកចិត្តដូចគ្នាជាចុងក្រោយប្រសិនបើមនុស្សដែលបាក់ទឹកចិត្តហើយនេះបាយក៏មិននឹកទឹកក៏មិនស្រេកទទួលដំណេកក៏មិនបានហើយប្រាណកាន់តែលហិតឡៃទៅនោះតើបុគ្គលនោះតើឲ្យបុគ្គលនោះមានសុខភាពល្អនិងមានសុខភាពផ្លូវកាយនិងផ្លូវចិត្តល្អបានដោយរបៀបណាទៅអង្គវេទិកាទាំងមូលសូមអរគុណនិងអរគុណនរណាម្នាក់ដែលមិនធ្លាប់បរាជ័យហើយមិនធ្លាប់ខុសហើយបន្ទោសខ្លួនឯងការបន្ទោសខ្លួនឯងនេះហើយដែលនាំឲ្យមនុស្សឈានទៅរកការបាក់ទឹកចិត្តការបាក់ទឹកចិត្តនេះកើតឡើងនៅគ្រប់ស្ទប់វ័យទាំងអស់មិនថាក្មេងចាស់ប្រុសស្រីអ្វីក៏ដោយក៏អាចកើតជំងឺបាក់ទឹកចិត្តបានដែរក៏ប៉ុន្តែការបាក់ទឹកចិត្តតែមួយមុខមិនអាចនាំមនុស្សឲ្យឈានទៅរកការបរាជ័យក្នុងឆាកជីវិតបាននោះទេខ្ញុំប្រកាសណាខ្ញុំបាទឈ្មោះននទឹកជាសមាជិកទី3នៃក្រុមបដិសេធសូមឡើងមកបកស្រាយនៅទិលហីកទី3ការបាក់ទឹកចិត្តជាកត្តាចម្បងដែលនាំឲ្យមនុស្សបន្សាំខ្លួនទៅនឹងបរិបទរបស់សង្គមមិត្តក្រុមស្របជាទីស្រឡាញ់ទៅវិញការបាក់ទឹកចិត្តនេះឯងបាននាំមកនូវភាពមុមុតក្លាហានក្នុងការប្រឈមមុខជាមួយនឹងបញ្ហាវាអាចនាំឲ្យមនុស្សមានកលឹះផ្សេងដែលបង្កើតបានទៅជាផ្លែផ្កានៅក្នុងឆាកជីវិតបើយោងទៅតាមទស្សនៈរបស់លោកសូកណាតគាត់បានលើកឡើងថាការដួលមិនមែនជាការបរាជ័យនោះទេការបរាជ័យគឺជាការដួលហើយមិនព្រមក្រោកឈរឡើងវិញសំទោសមួយវិញទៀតយោងទៅតាមសិភៅរឿងនគរទាំង3នៅក្នុងប្រវត្តិសាស្ត្ររបស់ចិនដែលបានចងក្រងឡើងនៅគ្រិស្តសករាជ220ច្រឡំសំទោសដែលបានប្រព្រឹត្តឡើងនៅគ្រិស្តសករាជ220ដល់គ្រិស្តសករាជ280ដែលបានចេញផ្សាយនៅថ្ងៃទី2ឧសភាឆ្នាំ2010បានលើកនៅក្នុងនោះបានលើកឡើងនៅទស្សនៈជាច្រើនហើយមានទស្សនៈមួយរបស់លោកឆៅម៉ង់ទ័រដែលគាត់បានលើកឡើងថាគាត់បាក់ទឹកចិត្តរាប់មិនអស់តែសួរតែគាត់បោះបង់ឬទេគាត់ទទួលបានការផិតភ័យនៅពេលដែលគាត់បរាជ័យនៅក្នុងសង្គ្រាមហើយគាត់នៅតែអាចក្រោកឈរឡើងវិញបានហើយគាត់កាន់តែខ្លាំងក្លានិងកាចសាហាវថែមទៀតផងនៅអំឡុងពេលនោះគាត់បានបរាជ័យជាច្រើននៅក្នុងសង្គ្រាមប៉ុន្តែគាត់នៅតែអាចក្រោកឈរឡើងវិញបាននិងទទួលបានជោគជ័យពេញមួយជីវិតរបស់គាត់ដោយគាត់បានគ្រប់គ្រងទឹកដីនៅរាជសម័យរបស់គាត់នេះបានបង្ហាញយ៉ាងច្បាស់ថាការបាក់ទឹកចិត្តបានមិនសាមមនុស្សទៅនឹងបរិបទរបស់សង្គមឲ្យបានដឹងបានស្គាល់យ៉ាងច្បាស់អំពីសង្គមយើងត្រូវចាំថាគ្មានផ្លូវជោគជ័យណាដែលកើតឡើងដោយគ្មានដានជើងមនុស្សបរាជ័យនោះទេហើយក៏គ្មានបុគ្គលជោគជ័យណាដែលមិនធ្លាប់បង្កើតដានជើងបរាជ័យនោះដែរប៉ុន្តែមូលហេតុដែលបុគ្គលទាំងនោះអាចក្លាយទៅជាបុគ្គលជោគជ័យនៅក្នុងសង្គមនឹងមានឈ្មោះល្បីល្បាញគឺពួកគេចេះទទួលយកការបរាជ័យនិងសិក្សាពីភាពបរាជ័យនោះដើម្បីឈានទៅរកអ្វីដែលគេចង់បានសួរថាការដែលយល់ពីបរិបទរបស់សង្គមវាមានប្រយោជន៍អ្វីទៅចម្លើយនោះគឺថាមនុស្សរស់នៅត្រូវការប្រស័យតាក់ទងជាមួយសង្គមខាងក្រៅជាចាំបាច់ការបាក់ទឹកចិត្តនេះឯងបានមិនសាមមនុស្សទៅនឹងសង្គមយ៉ាងច្បាស់ដោយការមិនសាមខ្លួនទៅនឹងសង្គមវាមានប្រយោជន៍ដូចជាភាពងាយស្រួលក្នុងការរស់នៅប្រស័យតាក់ទងគ្នាកាន់តែទំនើបកាន់តែជឿនលឿនវាពិតជាចំណេញខ្លាំងណាស់ក្នុងការរស់នៅសប្តាហ៍នេះហើយមួយទៀតមានពាក្យមួយឃ្លានៅក្នុងសង្គមសប្តាហ៍គេបាននិយាយថាសង្គមមួយនេះពិតជាពិបាករស់នៅខ្លាំងណាស់នេះដោយសារតែពួកគេទទួលបានជួបជាមួយនឹងរឿងអយុត្តិធម៌អ្វីមួយនៅក្នុងឆាកជីវិតរបស់គេបន្ទាប់មកគេក៏បានទទួលនៅមតិជាច្រើននៅក្នុងសង្គមហើយមតិទាំងនោះឲ្យគាត់បានស្គាល់និងវាប្រៀបដូចទៅជាបទពិសោធន៍មួយរបស់គាត់វាធ្វើឲ្យគាត់យល់ពីសង្គមនិងទទួលបានការបង្ហាញឲ្យឃើញយ៉ាងច្បាស់ថាការបាក់ទឹកចិត្តនេះជាប្រភពធ្វើឲ្យមនុស្សមានឆន្ទៈឬមានសមត្ថភាពក្នុងការប្រើប្រាស់សិទ្ធិស្មើភាពគ្នានៅក្នុងសង្គមវាធ្វើឲ្យមនុស្សបន្សាំខ្លួនទៅនឹងបរិយាបទ
របស់សង្គមយ៉ាងពិតប្រាកដមែនទុកពឹងច្រវាការសិក្សាពឹងការព្យាយាមចោះរវល់ចោះបើរវល់តែបាក់ទឹកចិត្តហើយមិនព្រមក្រោកឡើងវិញបានមិនព្រមក្រោកឡើងវិញធ្វើមិនដេចទៅដើម្បីជោគជ័យក្នុងឆាកជីវិតជាចុងក្រោយខ្ញុំសូមសួរទៅមិត្តក្រុមស្របថាតើមនុស្សមានការបាក់ទឹកចិត្តនៅលើពិភពលោកមានប៉ុន្មាន%ដោយមិត្តលើកឡើងថាការបរាជ័យនាំឲ្យមនុស្សការបាក់ទឹកចិត្តនាំឲ្យមនុស្សឈានទៅរកការបរាជ័យក្នុងឆាកជីវិតតើមនុស្សបរាជ័យប៉ុន្មាន%ទៅដែលមនុស្សដែលបានបាក់ទឹកចិត្តនោះបរាជ័យប៉ុន្មាន%ទៅសូមអរគុណនិងសូមអរព្រគុណពាក្យស្លោកមួយពោលថាក្រអ្វីក្រចោលកុំឲ្យក្រគំនិតបើខ្វះគំនិតទៅហើយមានអ្វីទៅរកភាពជោគជ័យមិត្តបដិសេធជាទីស្រឡាញ់ជាកិច្ចចាប់ផ្ដើមនាងខ្ញុំសូមធ្វើការនមស្ការចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមធ្វើការគោរពចំពោះគណៈកម្មការនិងសួស្តីទៅអង្គវេទិកាទាំងមូលជាទីគោរពនាងខ្ញុំឈ្មោះចឹកស្រីពេជ្រសូមឡើងមកបកស្រាយនៅតេលហីកទី3ដែលបានលើកឡើងថាការឈានចូលដល់ជំងឺបាក់ទឹកចិត្តគឺជាកត្តាដ៏ធំបំផុតដែលធ្វើឲ្យមនុស្សបរាជ័យក្នុងជីវិតយើងដឹងហើយថាជំងឺបាក់ទឹកចិត្តគឺជាជំងឺមួយដែលសាហាវដែលមិនមានអ្វីអាចព្យាបាលបានគ្មានឱសថណាដែលអាចនឹងងាយត្រូវកាលណាបើបាក់ទឹកចិត្តហើយពួកគេនឹងលះបង់គ្រប់យ៉ាងនៅអ្វីដែលពួកគេប៉ងប្រាថ្នាកន្លងមកលះបង់ទាំងអស់នៅអ្វីដែលពួកគេប៉ងប្រាថ្នាបើសិនជាមនុស្សធ្លាក់ក្នុងស្ថានភាពបាក់ទឹកចិត្តបាត់ទៅហើយមានហេតុផលអីដែលត្រូវឲ្យគេមកគិតឃើញតែភាពវិជ្ជមាននោះអង្គវេទិកាទាំងមូលបើយោងទៅតាមសម្ដីរបស់លោកបណ្ឌិតកៅសវណ្ណរតនាសាស្ត្រាចារ្យចិត្តវិទ្យានៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញលោកបានមានប្រសាសន៍ថាប្រសិនបើយើងងាកមកមើលបញ្ហានៅក្នុងបរិបទកម្ពុជាយើងនេះច្រើនកើតជំងឺផ្លូវចិត្តច្រើនកើតទៅលើនឹងយុវជនយុវវ័យនេះឯងតាមការសិក្សាស្រាវជ្រាវកន្លងមកយើងរកឃើញថាបញ្ហាពីរចម្បងគឺបញ្ហាថប់បារម្ភនិងបញ្ហាបាក់ទឹកចិត្តកត្តាទាំងពីរនេះគឺជាកត្តាដ៏ធំបំផុតដែលធ្វើឲ្យមនុស្សអាចឈានទៅដល់ការធ្វើអត្តឃាតខ្លួនឯងលើសពីនេះទោះបីជាបញ្ហាផ្លូវចិត្តវាកើតឡើងទៅលើមនុស្សគ្រប់វ័យគ្រប់ស្រទាប់វណ្ណៈមិនប្រកាន់ពូជសាសន៍ពណ៌សម្បុរក៏ដោយប៉ុន្តែតាមការសិក្សាស្រាវជ្រាវកន្លងមកគេបានបង្ហាញថាមនុស្សស្រីឬក៏ភេទស្រីតែងតែមានតួលេខផ្លូវចិត្តបាក់ទឹកចិត្តច្រើនជាងមនុស្សប្រុសអ្នកដែលមានជំងឺបាក់ទឹកចិត្តប្រសិនបើគេរស់នៅក្នុងបរិបទមួយដែលមើលងាយរើសអើងឯការរងសម្ពាធនិងមិនឲ្យតម្លៃពីអ្នកជុំវិញខ្លួនមួយវិញទៀតពួកគេនោះមិនមានទំនាក់ទំនងជាមួយនឹងសង្គមខាងក្រៅមានការបំបិទសិទ្ធិសេរីភាពរឹតបន្តឹងនៅក្នុងគ្រួសារដូចជាព័ត៌មានដែលគេបានចាក់ផ្សាយកន្លងមកគឺមានច្រើនករណីហើយទាក់ទងនឹងការអត្តឃាតធ្វើអត្តឃាតខ្លួនឯងពួកគេតែងតែគិតថាការបញ្ចប់ជីវិតគឺរួចផុតពីអ្វីៗគ្រប់យ៉ាងមិនហ៊ានប្រឈមមុខនឹងបញ្ហាមិនមានការអត់ធ្មត់ប្រកបណាស់គឺពួកគេប្រកបណាស់គឺភាពជោគជ័យគឺគ្មានភាពជោគជ័យណារត់មករកដែលអាចឯងទេបើសិនជាគ្មានជីវិតតើមានអ្វីទៅរកភាពជោគជ័យនោះបើយើងក្រឡេកទៅមើលនឹងអ្នកអង្គការវិជ្ជបណ្ឌិតគួចមេងលីវិញលោកមានប្រសាសន៍ថាបញ្ហានៅប្រទេសកម្ពុជាគឺសម្បូរអ្នកបាក់ទឹកចិត្តច្រើនណាស់ប៉ុន្តែខ្វះដុកទ័រជំនាញខាងចិត្តវិទ្យាច្រើនពេកក្នុង16លាននាក់មានប្រហែលក្រោម50នាក់អញ្ចឹងជាកត្តាដ៏ធំបំផុតក្នុងការពិបាកព្យាបាលទៅលើអ្នកដែលបាក់ទឹកចិត្តអ្នកបាក់ទឹកចិត្តតែងតែមានអារម្មណ៍ថាទុកមិនចំណេញដកចេញក៏មិនខាតគិតហើយគិតទៀតនៅតែគិតមិនចាញ់ដល់ពេលគិតចាញ់នឹកឃើញតែរឿងធ្វើអត្តឃាតពួកគេតែងតែសាក់លបងបញ្ចប់ជីវិតដូចជាការចងកលោតទឹកសម្រាប់ខ្លួនគឺពេញនិយមណាស់នេះបើយោងទៅតាមគេហទំព័រកោះសន្តិភាពប្រទេសថៃយោងតាមរបាយការណ៍ថ្មីនេះដោយក្រុមប្រឹក្សាអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមជាតិហៅកាត់ថា NESDC បានឲ្យដឹងថាប្រជាជនថៃប្រហែល10លាននាក់ក្នុងចំណោមប្រជាជនសរុប71លាននាក់មានបញ្ហាសុខភាពផ្លូវចិត្តស្ទើរតែ 11% នៃពួកគេប្រឈមនឹងបញ្ហាហានិភ័យធ្វើអត្តឃាតខ្លួនឯងទន្ទឹមនឹងនេះស្ទើរតែ 16% នៃប្រជាជនថៃសរុបកំពុងតែរងបញ្ហា stress ផងដែរនេះបើយោងតាមប្រភពសារព័ត៌មានបាងកកចេញផ្សាយកាលពីថ្ងៃទី29ខែឧសភាឆ្នាំ2024កន្លងទៅនេះគឺធ្វើឲ្យបាត់បង់ធនធានមនុស្សច្រើនណាស់ប្រកបណាស់ការធ្វើអត្តឃាតខ្លួនឯងមិនត្រឹមតែដល់ភាពប
បរាជ័យមកលើខ្លួននោះទេប៉ុន្តែវាជះឥទ្ធិពលទៅលើសង្គមខាងក្រៅទៀតផងបើស្លាប់បាត់ទៅហើយបាត់បង់នៅអ្វីគ្រប់យ៉ាងការបាក់ទឹកចិត្តធ្វើឲ្យមនុស្សគិតនៅអវិជ្ជមានសម្រាប់ធ្វើអត្តឃាតការធ្វើអត្តឃាតគឺជាកត្តាមួយយ៉ាងធំដែលធ្វើឲ្យមនុស្សបរាជ័យជាក់ស្ដែងលោក Van Gogh គឺជាវិចិត្រដ៏ចំណានមួយរូបគាត់មានក្នុងអំឡុងជីវិតរបស់គាត់មានបញ្ហាធ្លាក់ទឹកចិត្តយ៉ាងខ្លាំងមានការចាញ់ចិត្តទៅនឹងវិស័យសិល្បៈគាត់ធ្លាប់ព្យាយាមកាត់ត្រចៀកជាសញ្ញាបញ្ជាក់ពីមូលហេតុបញ្ហាផ្លូវចិត្តរបស់គាត់ជាលទ្ធផលនៅឆ្នាំ1908គាត់បានបញ្ចប់ជីវិតខ្លួនឯងនៅពេលនោះនេះមិនបញ្ជាក់ឲ្យឃើញទេឬថាការបាក់ទឹកចិត្តវាគឺជាកត្តាដ៏ធំបំផុតដែលធ្វើឲ្យមនុស្សបរាជ័យបើសិនជាគ្មានជីវិតផងតើភាពជោគជ័យនៅឯណាអង្គវេទិកាទាំងមូលសូមអរគុណបើគ្មានបរាជ័យក៏គ្មានជោគជ័យនោះដែរបរាជ័យ100ដងមិនបានន័យថាបរាជ័យជារៀងរហូតជាបឋមនាងខ្ញុំសូមក្រាបថ្វាយបង្គំព្រះគុណរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃនិងសូមនមស្ការព្រះយុសុបញ្ញាបណ្ឌិតវិសុវិជាព្រះប្រធានសាខាពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជជាទីសក្ការៈនិងសូមនមស្ការព្រះវិន័យសមណរាំងសីពុកពាន់ជាគ្រូសាស្ត្រាចារ្យបង្រៀនមុខវិជ្ជាទស្សនវិជ្ជាជាទីសក្ការៈជាព្រមទាំងគោរពចំពោះអង្គវេទិកាទាំងមូលជាទីគោរពជាពិសេសសួស្ដីមិត្តក្រុមស្រោបជាទីស្រឡាញ់រាប់អាននាងខ្ញុំរ៉េតអាឌីជាក្រុមបដិសេធសូមឡើងមកបដិសេធនៅប្រធានបទការបាក់ទឹកចិត្តនាំមនុស្សទៅរកភាពបរាជ័យនៅក្នុងជីវិតដោយលើកយកទលហីកទី4មកបកស្រាយការលើកទឹកចិត្តគឺជាមូលហេតុយ៉ាងរឹងមាំការលើកទឹកចិត្តគឺជាមូលដ្ឋានគ្រឹះយ៉ាងរឹងមាំដែលនាំទៅរកភាពជោគជ័យជាការពិតណាស់ការលើកទឹកចិត្តគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់នៅក្នុងការរស់នៅប្រចាំថ្ងៃមនុស្សណាក៏ត្រូវការលើកទឹកចិត្តដែរគ្មានមនុស្សណាម្នាក់ដែលរស់នៅហើយមិនត្រូវការលើកទឹកចិត្តនោះទេប៉ុន្តែជាក់ស្ដែងយើងដឹងហើយថាមនុស្សមួយចំនួនអាចលើកទឹកចិត្តអ្នកដទៃបានប៉ុន្តែពួកគេមិនបានលើកទឹកចិត្តខ្លួនឯងនោះទេនេះហើយគឺជាកត្តាដែលនាំឲ្យពួកគេឈានទៅរកការបាក់ទឹកចិត្តនោះឯងដូច្នេះហើយបានជាខ្ញុំលើកឡើងថាការលើកទឹកចិត្តគឺជាមូលដ្ឋានគ្រឹះយ៉ាងរឹងមាំឆ្ពោះទៅរកភាពជោគជ័យនៅពេលដែលយើងម្នាក់បាក់ទឹកចិត្តមិនសប្បាយចិត្តគឺតែងតែមានមជ្ឈដ្ឋានជំវិញខ្លួនមកលើកទឹកចិត្តយើងដូចជាគ្រូបង្រៀនមិត្តភ័ក្តិបងប្អូនជាដើមប៉ុន្តែអ្វីដែលសំខាន់បំផុតប្រសើរបំផុតនិងចាំបាច់បំផុតនោះគឺយើងខ្លួនឯងគឺជាកត្តាចម្បងដែលត្រូវលើកទឹកចិត្តខ្លួនឯងយើងត្រូវមានការលើកទឹកចិត្តខ្លួនឯងយើងត្រូវសួរខ្លួនឯងថាប្រសិនបើអ្នកដទៃលើកទឹកចិត្តយើងហើយប៉ុន្តែយើងមិនព្រមទទួលយកការលើកទឹកចិត្តនោះទេតើមានប្រយោជន៍ទេចម្លើយគឺអត់ទេអ្វីដែលចាំបាច់និងសំខាន់បំផុតនោះគឺយើងត្រូវលើកទឹកចិត្តខ្លួនឯងហើយប្រាប់ខ្លួនឯងឲ្យរឹងមាំឈរនៅចំពោះមុខបញ្ហាមិនរាថយព្រោះលោកអ្នកដឹងស្រាប់ហើយថានៅលើលោកនេះគ្មានអ្វីដែលស្ថិតស្ថេរនោះទេថ្ងៃនេះយើងជួបអារម្មណ៍សប្បាយចិត្តថ្ងៃស្អែកយើងក៏អាចជួបនៅអារម្មណ៍ការទុក្ខផងដែរដូច្នេះហើយយើងត្រូវតែចេះរៀនទទួលស្គាល់ការពិតហ៊ានប្រឈមមុខចំពោះបញ្ហាដោះស្រាយបញ្ហាម្ដងបន្តិចរហូតទៅដល់អស់ហើយក៏បន្តដំណើរទៅរកអ្វីដែលថ្មីបន្តទៅមុខទៀតព្រោះយើងមិនដឹងទេថាថ្ងៃស្អែកយើងនឹងជួបអ្វីកើតឡើងនៅក្នុងជីវិតរបស់យើងព្រោះបើយើងតតន់ទៅតាមបញ្ហាតើបាននរណាដោះស្រាយឲ្យយើងពិតមែនឬទេអង្គវេទិកាទាំងមូលជាទីគោរពហើយលោក Edison មិនមែនជាមនុស្សឆ្លាតវៃបំផុតនៅក្នុងសាលាទេគ្រូរបស់គាត់ថែមទាំងបានគិតថាគាត់គឺជាសិស្សខ្សោយថែមទៀតផងប៉ុន្តែគាត់បានលើកទឹកចិត្តឲ្យមិនដែលចង់បោះបង់ក្តីស្រមៃរបស់គាត់បានស្រាវជ្រាវនិងព្យាយាមផលិតអំពូលភ្លើងតែបរាជ័យ1000ដងប៉ុន្តែការបរាជ័យនោះមិនបានធ្វើឲ្យគាត់គិតថាជាការបរាជ័យទេគាត់បាននិយាយថាខ្ញុំគ្រាន់តែរកឃើញ1000វិធីដែលមិនដំណើរការតែប៉ុណ្ណោះការតស៊ូរបស់គាត់នាំឲ្យមានអំពូលភ្លើងនិងម៉ាស៊ីនចាក់ចម្រៀងដែលបានផ្លាស់ប្ដូរពិភពលោករហូតដល់បច្ចុប្បន្នមូលហេតុដែលខ្ញុំលើកយកលោក Thomas Edison នេះគឺមិនមែនគាត់មិនបានបាក់ទឹកចិត្តនោះមិនមែនបានន័យថាគាត់មិនបានបាក់ទឹកចិត្តនោះទេប៉ុន្តែគាត់គឺជាបុគ្គលដែលមានចំណេះដឹងគឺគាត់បានលើកទឹកចិត្តខ្លួនឯងប្រាប់ខ្លួនឯងនិងលើកទឹកចិត្តមនុស្សទូទាំងសកលលោកមនុស្សទាំងមូលឲ្យមានកម្លាំងចិត្តឡើងវិញតស៊ូដោះស្រាយបញ្ហាការបាក់ទឹកចិត្តនិងការមិនសប្បាយចិត្តមិនមែនជាបញ្ហាដ៏ធំបំផុតនៅក្នុងជីវិតយើងនោះទេប៉ុន្តែការបោះបង់ទៅវិញទេដែលជាបញ្ហាដ៏ធំបំផុត
ជាចុងក្រោយខ្ញុំមានសំណួរសួរទៅក្រុមស្របថាបើការបាក់ទឹកចិត្តធ្វើឲ្យបរាជ័យមែនហេតុអ្វីបានជាមនុស្សមិនបាក់ទឹកចិត្តច្រើនបរាជ័យដែរសូមអរគុណ ម្ហូបអាហារដែលយើងហូបរាល់ថ្ងៃមានសាបមានប្រៃមានល្វីងជូរចត់ចំណែកឯជីវិតរបស់យើងក៏ដូចគ្នាដែរគឺតែងតែមានបរាជ័យនិងមានជោគជ័យជារឿងធម្មតាជាដំបូងខ្ញុំសូមរំលានកាយក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមគោរពគណៈកម្មការសូមជម្រាបសួរទៅកាន់អង្គវេទិកាទាំងមូលជាទីគោរពអ្នកខ្ញុំឈ្មោះដុតកំយេងថ្ងៃនេះខ្ញុំឡើងមកបកស្រាយបកសរុបបញ្ចប់សេចក្តីនៅទិដ្ឋិកទាំង3ដែលបានលើកឡើងថាសូមអធិស្ឋានខណៈពេលនេះខ្ញុំសូមចូលខ្លួនមកបកស្រាយបកសរុបបញ្ចប់សេចក្តីនៅទិដ្ឋិកទាំង3ដែលបានលើកឡើងយល់ស្របទៅនឹងពាក្យយល់ស្របទៅនឹងប្រធានបទដែលបានលើកឡើងថាការបាក់ទឹកចិត្តធ្វើឲ្យមនុស្សបរាជ័យចូលមកដល់ទិដ្ឋិកទី1គឺការបាក់ទឹកចិត្តបណ្ដាលឲ្យមនុស្សបាត់បង់នូវទំនុកចិត្តលើខ្លួនឯងជាហេតុធ្វើឲ្យបរាជ័យដោយដែលយើងបានដឹងឲ្យថានៅពេលដែលមនុស្សបរាជ័យគឺគ្មានភាពជឿជាក់លើខ្លួនឯងគ្មានភាពជឿជាក់លើខ្លួនឯងគឺតែអវិជ្ជមានថាខ្លួនឯងមិនអាចធ្វើបានហើយបោះបង់ក្តីស្រមៃចោលបោះបង់ក្តីស្រមៃខ្លួនឯងចោលកណ្ដាលទីលែងមានឆន្ទៈក្នុងការធ្វើដំណើរនៅក្នុងការធ្វើដំណើរបន្តពួកគេគ្មានការអត់ធ្មត់និងគ្មានការព្យាយាមនៅក្នុងខ្លួនអ្នកដែលបាក់ទឹកចិត្តគឺបោះបង់នូវឱកាសថ្មីដែលអាចធ្វើឲ្យពួកគេរីកចម្រើនបានពួកគេមិនហ៊ានចាប់ផ្ដើមសារជាថ្មីដោយសារតែពួកគេបរាជ័យម្ដងហើយបរាជ័យម្ដងទៀតជាកត្តានេះហើយដែលធ្វើឲ្យពួកគេប្រឈមមុខនឹងការបរាជ័យនៅក្នុងជីវិតមនុស្សដែលបាក់ទឹកចិត្តគឺផ្ដាច់ទំនាក់ទំនងចាញ់ពីគ្រួសារចាញ់ពីសង្គមចាញ់ពីមិត្តភ័ក្តិទាំងអស់ដោយពួកគេឃុំខ្លួននៅតែម្នាក់ឯងនៅក្នុងបន្ទប់ដ៏ខ្មៅងងឹតមួយពួកគេគឺតែពីអារម្មណ៍អវិជ្ជមានហើយចូលមកដល់ទិដ្ឋិកទី2គឺការបាក់ទឹកចិត្តបណ្ដាលឲ្យប៉ះពាល់បណ្ដាលឲ្យប៉ះពាល់ដល់ផ្លូវចិត្តនិងដល់សុខភាពផ្លូវចិត្តនិងសុខភាពរាងកាយជាការពិតណាស់អង្គវេទិកាទាំងមូលអ្នកដែលបាក់ទឹកចិត្តគឺនៅពេលដែលមនុស្សបាក់ទឹកចិត្តគឺពួកគេគិតថាខ្លួនឯងនឹងគ្មានអ្វីទាំងអស់សូម្បីបាយក៏មិននឹកទឹកក៏មិនស្រេកហើយពួកគេក៏ចាប់ផ្ដើមគិតថាមានតែស្រាមានតែគ្រឿងញៀនទេដែលអាចជួយដោះស្រាយបញ្ហារបស់ពួកគេបានដែលការប្រើប្រាស់គ្រឿងញៀនទាំងអស់នេះហើយធ្វើឲ្យពួកគេមានសុខភាពរាងកាយចុះខ្សោយធ្វើឲ្យពួកគេមានតក់ស្លុតនិងទ្រុឌទ្រោមពីមួយថ្ងៃទៅមួយថ្ងៃហើយនាំឲ្យពួកគេអស់សង្ឃឹមមិនចង់ធ្វើអ្វីមួយខកខានក្នុងការបន្តការងារនិងបំពេញការងារមិនបានល្អជាហេតុធ្វើឲ្យទាំងអស់នេះហើយធ្វើឲ្យមានការគិតច្រើនរហូតដល់ឲ្យពួកគេទទួលដំណេកមិនបានគ្រប់គ្រាន់និងមានបញ្ហាខួរក្បាលគិតមិនបានល្អនិងមិនអាចបន្តការងារបានល្អតទៅមុខទៀតរហូតដែលការដែលធ្វើឲ្យមនុស្សបាក់ទឹកចិត្តនឹងមានបញ្ហាអាចមានការឆ្លងជំងឺជាច្រើនដែលពួកគេនឹងមានសម្ពាធកាន់តែខ្លាំងទៅលើការព្យាបាលនៅជំងឺទាំងនោះដែលធ្វើឲ្យពួកគេកាន់តែមានបន្ទុកនិងមានបញ្ហាគិតច្រើនហើយចូលមកដល់ទិដ្ឋិកទី3ការឈានដល់ចូលដល់ជំងឺបាក់ទឹកចិត្តជាកត្តាធំបំផុតសម្រាប់ដែលធ្វើឲ្យមនុស្សបរាជ័យយ៉ាងពិតប្រាកដគឺជំងឺបាក់ទឹកចិត្តគឺជាអាវុធដ៏មុខស្រួយដែលអាចឆក់យកជីវិតរបស់មនុស្សណាដែលធ្វើប្រហែសជំងឺនេះគឺជាថ្នាំពុលលាក់មុខហើយគឺជាថ្នាំពុលដ៏លាមកហើយក៏វាក៏ជាជំងឺដ៏កាចសាហាវដែលសូម្បីតែវិជ្ជាបណ្ឌិតក៏មិនអាចព្យាបាលបានដែរអ្នកអង្គវេទិកាទាំងមូលជាទីគោរពតើអ្នកដឹងទេថាមនុស្សដែលរងគ្រោះថ្នាក់បំផុតគឺជានរណាខ្ញុំសូមឆ្លើយថាមនុស្សដែលរងគ្រោះថ្នាក់បំផុតគឺជាមនុស្សដែលអស់សង្ឃឹមនេះឯណាអង្គវេទិកាទាំងមូលដោយសារតែមនុស្សបាក់ទឹកចិត្តពីព្រោះថានៅពេលដែលមនុស្សគេអស់សង្ឃឹមហើយអ្វីក៏គេហ៊ានធ្វើដែរពីព្រោះថានៅពេលដែលមនុស្សលែងមានអត្ថន័យនៃការរស់ហើយគេក៏មើលមិនឃើញពីអត្ថន័យនៃជីវិតនោះហើយរឿងអាក្រក់ទាំងឡាយណាក៏គេអាចធ្វើបានដែរក៏គេអាចគិតស្រមៃដល់ដែរអង្គវេទិកាទាំងមូលមនុស្សដែលបាក់ទឹកចិត្តគឺមានភាពក្លាហានក្នុងការលុតសម្រាប់ខ្លួនក្លាហានក្នុងការចងកធ្វើអត្តឃាតហើយ
ហ៊ានសាកល្បងក្នុងការប្រើប្រាស់គ្រឿងញៀនហ៊ានសាកល្បងក្នុងការធ្វើអ្វីដែលមនុស្សទូទៅគឺមិនអាចស្រមៃនឹងគិតដល់មនុស្សបាក់ទឹកចិត្តធ្វើនៅពេលដែលពួកគេបានប្រើប្រាស់នៅសារធាតុញៀនហើយធ្វើឲ្យពួកគេធ្លាក់ចូលទៅក្នុងអន្លង់ដ៏កាន់តែជ្រៅដែលធ្វើឲ្យពួកគេមានស្មារតីឆ្កួតលីលានិងមិនអាចបន្តដំណើរទៅជីវិតរបស់ខ្លួនតទៅមុខទៀតហើយនៅពេលដែលពួកគេបានធ្លាក់ខ្លួនចូលទៅក្នុងរណ្ដៅគ្រឿងញៀនធ្វើឲ្យគ្រួសារសង្គមបោកបរបងចោលហើយនៅពេលដែលពួកគេបានដឹងខ្លួនគឺអ្វីៗគឺត្រូវបានហួសអស់ទៅហើយអង្គវេទិកាទាំងមូលជាទីគោរពជាចុងក្រោយនឹងខ្ញុំសូមអរគុណនិងសូមអរគុណ ធម្មជាតិមនុស្សបង្កើតឲ្យមនុស្សជួបទុក្ខភាពសប្បាយការបាក់ទឹកចិត្តការបរាជ័យរំអស់ក្នុងជីវិតប្រចាំថ្ងៃដរាបណានៅតែមានជីវិតមនុស្សមិនអាចជៀសផុតជាខាតមិនថាមនុស្សនោះជានរណាក៏ដោយម្យ៉ាងវិញទៀតការបាក់ទឹកចិត្តបានថែមទាំងជួយជំរុញឲ្យមនុស្សដល់ខាត់សមាធិមួយថ្ងៃទីមួយថ្ងៃមិនបូករួមជាមួយបបិសាជីវិតជាច្រើនដែលធ្វើឲ្យកាន់តែជំរុញឲ្យមនុស្សទទួលបានភាពជោគជ័យក្នុងជីវិតបន្ថែមទៀតស្ដីខ្ញុំជាសមាជិកកម្មទី5ឈ្មោះគ្រីកំថៃសូមឡើងមកការពារតលហេកលទី5មានចំនួនជឿនថាការកសាងសមត្ថភាពនៅបបិសាជាកត្តាចម្បងឈ្មោះតារាភាពជោគជ័យពិតប្រាកដសួស្ដីមួយក្រុមសពជាទីស្រឡាញ់ការបាក់ទឹកចិត្តមិនបានធ្វើឲ្យមនុស្សប្រឆាំងនោះទេពុទ្ធទៅវិញវាបែរជាធ្វើឲ្យមនុស្សយើងមើលឃើញពីសមត្ថភាពរបស់ខ្លួនឯងមើលឃើញពីចិត្តខ្សោយរបស់ខ្លួនឯងចាប់ដើមកែខៃកសាងសមត្ថភាពបន្តិចតងរហូតដល់ឈានជើងមកជំហានតារាភាពជោគជ័យមិនតែប៉ុណ្ណោះការបាក់ទឹកចិត្តក៏ជាគ្រូបង្រៀនយ៉ាងសំខាន់ក្នុងជីវិតរបស់យើងផងដែរដែលមករៀនយើងដឹងថាភាពជោគជ័យរបស់មនុស្សម្នាក់ៗគឺត្រូវពឹងផ្អែកលើកត្តាជាច្រើនតែកត្តាខាងក្នុងនិងកត្តាខាងក្រៅមួយវិញទៀតបើយើងតាមសហព័ន្ធយុវជននៃកីឡាបានឡើងធ្វើឡើងក្នុងក្រមប្រធានបទនេះគេឈ្មោះតារាភាពជោគជ័យរបស់សហគ្រិនឯកឧត្តមហ៊ុននេះក៏បានមានប្រសាសន៍ថាបបិសាបរាជ័យច្រើននឹងធ្វើឲ្យអ្នកជោគជ័យនៅក្នុងអនាគតប្រសាសន៍របស់លោកមួយទៀតនោះគឺបើបកគោម្នាក់មិនចេះជួយខ្លួនឯងផងតើឲ្យណាអ្នកជួយខ្លួនឯងបានព្រោះថាគ្មានភាពជោគជ័យណាមួយដែលមិនកើតចេញពីការខិតខំប្រឹងប្រែងនោះទេជានិច្ចការបាក់ទឹកចិត្តបានមករៀនយើងដឹងពីបញ្ហាដឹងពីកំហុសរបស់យើងហើយជាផ្ដើមដោះស្រាយបញ្ហាដែលផ្ដោតទៅលើប្រសិទ្ធភាពការងារមួយទៀតជានិច្ចទៀតការមានតំណែងជុំវិញខ្លួនគឺថាមនុស្សម្នាក់មិនអាចខ្វះបានទេតំណែងនេះឯងគឺបានជួយជំរុញឲ្យមនុស្សជាថាឲ្យពីជំនឿបាក់ចិត្តហើយបើធ្វើឲ្យមនុស្សធូរស្រាលពីជំនឿបាក់ចិត្តជានិច្ចទៀតវាក៏ជាអ្នកទំនុកបំរុងឧបត្ថម្ភទៅលើសម្ភារៈផ្សេងហើយថែមជានេះទៅទៀតនោះវាក៏ជាអ្នកផ្ដល់យោបល់បបិសាជាច្រើនដែលពួកគេឆ្លងកាត់ហើយជូនទៅកាន់ពួកគេឲ្យពួកគេកាន់តែមានភាពរឹងមាំបន្តដំណើរជីវិតឈ្មោះតារាភាពជោគជ័យជាទៀតបើយើងក៏លេខទៅមើលបុគ្គលដែលជោគជ័យបំផុតគឺលោកចេកម៉ាគឺជាសម្លេងក្រុមហ៊ុន Alibaba លោកឆ្លងកាត់នៅបបិសាបរាជ័យរាប់អស់ក្នុងជីវិតប្រចាំថ្ងៃលោកបរាជ័យទៅការសិក្សាបរាជ័យទៅការងារបរាជ័យដាក់ពាក្យធ្វើការងារចុងក្រោយបំផុតលោកក៏បានសិក្សាអំពីក្រុមអាជីវកម្មអនឡាញហើយលោកក៏បានបង្កើតក្រុមហ៊ុន Alibaba ដល់ជោគជ័យហើយឥឡូវនេះទ្រព្យសម្បត្តិលោកមានប្រហែលជា23,000 លានបើកលេចទៅមើលកលេចមើលលោក Stephen Hawking គឺជាអ្នកវិទ្យាសាស្ត្រដ៏ល្បីល្បាញម្នាក់លោកជាអ្នកវិទ្យាសាស្ត្ររូបវិទ្យាដ៏ល្បីល្បាញម្នាក់លោកមានពិការភាពពីក្បាលរហូតដល់ពីដៃដល់ពីក្បាលរហូតដល់ជើងប៉ុន្តែលោកសំបីតែការកម្រើកម្រាមដៃម្រាមជើងក៏លោកមិនអាចធ្វើបានលោកត្រូវពឹងផ្អែកលើម៉ាស៊ីនកុំព្យូទ័រដើម្បីជួយនិយាយលោកមានជំងឺតាក់ទងជាមួយនឹងសៃប្រសាទសាច់ដុំម្យ៉ាងហើយពេទ្យព្យាករណ៍ថាលោកអាចរស់នៅត្រឹមតែ2ឆ្នាំប៉ុណ្ណោះបើសិនជាមនុស្សធម្មតាគឺនឹងបាក់ទឹកចិត្តហើយមិនបន្តសកម្មភាពអ្វីទាំងអស់ហើយបណ្ដាលឲ្យតាមពិសាប៉ុន្តែលោកបាននិយាយថាខ្ញុំនឹងប្រើជីវិតចុងក្រោយរបស់ខ្ញុំរស់នៅនឹងធ្វើអ្វីដែលមានបច្ច័យផុតបើកន្លែងទៅមើលកញ្ញាកឹមទីណាជាអ្នកនិពន្ធហើយក៏ជាម្ចាស់សិភៅមនុស្សបាក់ទឹកចិត្តដែរកញ្ញានិយាយច្រើនតាក់ទងជាមួយនឹងបញ្ហាស្ត្រីគឺជាមនុស្សម្នាក់ដែលងាយទទួលរងជំងឺបាក់ទឹកចិត្តបំផុតប៉ុន្តែកញ្ញាក៏ជាមនុស្សម្នាក់ដែលទទួលនៅជំងឺបាក់ទឹកចិត្តដែរកញ្ញាចង់ឲ្យអ្នកគេដឹងថាស្ត្រីគឺទទួលបន្ទុកច្រើនហើយការងារច្រើនក៏ធ្វើឲ្យស្ត្រីងាយបាក់ទឹកចិត្តប៉ុន្តែកញ្ញាចង់ឲ្យអ្នកគេដឹងថាថ្នាំដែលព្យាបាលជំងឺបាក់ទឹកចិត្តគឺមិនមែនជាបែបព្យាបាលទាំងសងទេប៉ុន្តែគឺតម្រូវឲ្យអ្នកដែលមានជំងឺបាក់ទឹកចិត្តទទួលស្គាល់ថាខ្លួនឯងមានជំងឺបាក់ទឹកចិត្តហើយបើចិត្តទទួលយកវាហើយចាប់ដើមព្យាបាលវាដោយខ្លួនឯងមួយវិញទៀតតើតើជាមួយនឹងកញ្ញាស្រីអូនជា CEO Cosineri កញ្ញាគឺបន្ទាប់ពីប្តីរបស់កញ្ញាលោកឈៀនរាប់បានស្លាប់ទៅបានសល់ទុកនៅបំណុលទ្រព្យសម្បត្តិបំណុលជាច្រើននៅសំណងគេតែមិនទាន់សងរួចប៉ុន្តែ
កញ្ញាបានខិតខំប្រឹងប្រែងរកស៊ីសង់សំណល់ហើយយកកូនស្រីរបស់លោកគឺកូនស្រីរបស់កញ្ញាធ្វើជាកម្លាំងចិត្តបន្តដល់ទៅនឹងនេះដែរកញ្ញាទទួលក្នុងពេលនោះដែរកញ្ញាទទួលរងនៅពាក្យជាបតិចបណ្ដាសាតាមប្រព័ន្ធអនឡាញរួមជាមួយការពាក្យសរសើរលើកទៅចិត្តចានធ្វើកញ្ញាជោគជ័យរហូតដល់សប្តាហ៍ថ្ងៃនេះមួយវិញទៀតបាក់កន្លើទៅមើលអង្គការក្តីសង្ឃឹមរបស់កុមារអង្គការក្តីសង្ឃឹមកុមារជួយច្រើនទៅលើកុមារខ្វះទីលំនៅឋានកុមារកុមារកំព្រាដោយពួកគេបានប្រមូលកុមារទាំងអស់នោះជួយទំនុកបំរុងការសិក្សាដល់ការហូបចុកដែលធ្វើឲ្យកុមារទាំងអស់នោះកាន់តែមានភាពក្លាហានហើយជាផុតពីការបាត់ចិត្តនឹងបន្តដំណើរទៅមុខហើយខ្លាចជាសរសើរទ្រង់ជាតិយ៉ាងរឹងមាំសូមអរគុណអង្គវេទិកាទាំងមូលជាទីគោរព ជាកិច្ចបញ្ចប់នាងខ្ញុំជាតំណាងក្រុមនៃក្រុមស្របស្រមឡើងនៅមកបោកសរុបនៅតលហេកទាំងអស់ក៏ដូចជានៃប្រធានទាំងមូលតកតងទៅនឹងការបាត់បង់ទំនុកចិត្តលើខ្លួនឯងធ្វើឲ្យបរាជ័យសូម្បីតែអង្គការដែលសិក្សាពីសុខភាពផ្លូវចិត្តពិភពលោកធំទាំងប្រមាណក៏គេបានបកស្រាយតកតងទៅនឹងការបាក់ទឹកចិត្តក៏គេបានរៀបរាប់ពីចំនួនស្ថិតិនៃការបាក់ទឹកចិត្តរបស់មនុស្សនៅលើโลกទាំងឡាយតកតងទៅនឹងទំនាក់ទំនងនឹងការងារបើសិនជាយើងបាក់ទឹកចិត្តយើងនឹងបាត់ទំនាក់ទំនងយើងចាប់ផ្ដើមអោបប្រសោបនៅតែម្នាក់ឯងតើយើងមានទំនាក់ទំនងល្អជាមួយអ្នកដទៃបែបណាបើយើងគ្មានទំនាក់ទំនងតើមានអ្នកណាគេដឹងពីទុកលំបាករបស់យើងមានអ្នកណាអាចមកជួយយើងបានបើសិនជាយើងផ្ដាច់ខ្លួននៅតែឯងតកតងទៅនឹងការងារការបាក់ទឹកចិត្តនេះធ្វើឲ្យមនុស្សអស់កម្លាំងពិបាកផ្ដោតអារម្មណ៍មិនអាចយកចិត្តទុកដាក់ភ្លេចភ្លាំងអសកម្មមិនមានទំនាក់ទំនងជាមួយនឹងអ្នករួមការងារចុះតើប្រធានស្ថាប័នប្រធានអង្គការប្រធានកន្លែងការងារណាមួយដែលត្រូវការបុគ្គលិកដែលអសកម្មបាក់ទឹកចិត្តមិនយកចិត្តទុកដាក់នឹងការងារនោះនេះហើយគឺជាកត្តាដែលធ្វើឲ្យជោគជ័យមនុស្សដែលអត់ការងារគឺស្មើនឹងមនុស្សបរាជ័យតើអ្នកទាំងអស់គ្នាអង្គវេទិកាទាំងមូលដែលអ្នកណាសរសើរទេថាមនុស្សដែលដើរតត់ខ្យល់គឺជាមនុស្សដែលជោគជ័យមិនមានទេចំណែកឯចំណុចទី2នោះគឺតកតងទៅនឹងផ្លូវចិត្តនិងរាងកាយសុខភាពផ្លូវចិត្តគឺជាសុខភាពសំខាន់មួយសុខភាពផ្លូវចិត្តមិនល្អរាងកាយក៏មិនមាំមួនសុខភាពគឺជាកត្តាដែលសំខាន់យើងធ្វើអ្វីមួយយើងត្រូវការសុខភាពបើសុខភាពមិនល្អតើបំពេញការងារអ្វីបានល្អសុខភាពមិនល្អរវល់ធ្វើការងាររវល់តែឈឺនេះឈឺនោះតើបានកម្លាំងឯណាទៅធ្វើការងារឲ្យបំពេញការងារឲ្យរលូននោះអង្គវេទិកាទាំងមូលតកតងទៅនឹងអក្សរសិល្ប៍កវីនិពន្ធខ្មែរក៏បានតែនិពន្ធតកតងទៅនឹងអក្សរសិល្ប៍មួយចំនួនដែលតកតងទៅនឹងការបាក់ទឹកចិត្តដែលធ្វើឲ្យយើងអ្នកសិក្សានិស្សិតទាំងអស់គ្នាអាចយល់ដឹងពីការបាក់ទឹកចិត្តនោះគឺវាពិតជាធ្វើឲ្យយើងបរាជ័យពិតមែនចំណុចបន្ទាប់នោះគឺកត្តាជុំវិញខ្លួនកត្តាជុំវិញខ្លួនគឺជាកត្តាមួយដែលអាចធ្វើឲ្យយើងបាក់ទឹកចិត្តផងដែរកត្តាគ្រួសារកត្តាអ្នកជុំវិញខ្លួនកត្តាបងប្អូនកត្តាការសិក្សាសិតតែជាកត្តាដែលអាចធ្វើឲ្យយើងបាក់ទឹកចិត្តបានចំណុចបន្ទាប់នោះគឺការឈានទៅដល់ជំងឺបាក់ទឹកចិត្តកាលណាដែលយើងមានជីវិតរស់រានមានជីវិតនេះហើយគឺជាកត្តាដែលអាចធ្វើឲ្យយើងនេះជោគជ័យបានប៉ុន្តែបើសិនជាយើងធ្វើអត្តឃាតខ្លួនឯងទៅហើយតើយើងមានជីវិតឯណាទៅបន្តការជោគជ័យនោះអង្គវេទិកាទាំងមូលបរាជ័យក៏កើតឡើងមកពីការធ្វើអត្តឃាតខ្លួនឯងនោះដែរគ្មានជីវិតស្មើនឹងបរាជ័យមានទ្រព្យប៉ុណ្ណាក៏ដោយមានទ្រព្យសម្បត្តិច្រើនប៉ុន្តែក៏នៅតែកើតមានជំងឺបាក់ទឹកចិត្តសួរថាទ្រព្យសម្បត្តិទាំងនោះអាចព្យាបាលឲ្យអ្នកទាំងអស់គ្នាជឿពីជំងឺបាក់ទឹកចិត្តទាំងស្រុងទេមួយវិញទៀតគឺគ្រូពេទ្យក៏អាចនឹងបាក់ទឹកចិត្តខ្លាំងដែរជាគ្រូពេទ្យដែលព្យាបាលអ្នកទាំងអស់គ្នាក៏អាចនឹងមានជំងឺបាក់ទឹកចិត្តនោះដែរប៉ុន្តែការបាក់ទឹកចិត្តនោះគឺអាចនឹងធ្វើឲ្យគាត់ធ្វើអត្តឃាតអាចធ្វើឲ្យគាត់មានបញ្ហាផ្លូវចិត្តជាខ្លាំងគ្រូពេទ្យដែលព្យាបាលអ្នកទាំងអស់គ្នាក៏គាត់អាចនឹងកើតនៅជំងឺដែលយើងអាចនឹងជួបផ្ទាល់ផងដែរអញ្ចឹងហើយក្រុមយើងខ្ញុំបានលើកនៅតលហេកចំនួន3ដើម្បីមកបកស្រាយឲ្យអ្នកទាំងអស់គ្នាជារួចរាល់ហើយដូច្នេះខ្ញុំសូមអះអាងថាប្រធានបទដែលបានចាត់មកថាការបាក់ទឹកចិត្តធ្វើឲ្យមនុស្សបរាជ័យនៅក្នុងជីវិតពិតជាត្រឹមត្រូវពិតមែនសូមអរព្រះគុណនិងអរគុណមិត្តក្រុមស្របជាទីស្រឡាញ់មណ្ឌលចិត្តខ្ញុំអើយមិត្តយល់ពីអត្តន័យជីវិតច្បាស់ណាស់ថាមានប្រៃជីវលវីងផ្អែមចាត់គឺជារឿងធម្មតាតែហេតុអ្វីមិត្តមិនយល់ថាការបាក់ទឹកចិត្តគឺជារឿងជីវិតដែលទៅមនុស្សដែលរស់នៅក្នុងសង្គមគឺច្បាស់ណាស់រមែងជួបរឿងជូរផ្អែមប្រៃជូរចាត់ដូចជាសម្លមួយចានដែលមានគ្រប់រសជាតិគ្រប់គ្រឿងដូច្នេះការបាក់ទឹកចិត្តពុំទាន់អាចក្លាយជាកត្តាយ៉ាងសំខាន់ដែលធ្វើឲ្យបរាជ័យនៅក្នុងជីវិតនោះទេផ្ទុយទៅវិញតើមិត្តដឹងទេតើមិត្តដែលឃើញឯកសារសំណុំឯកសារណាដែលបញ្ជាក់ថាការបាក់ទឹកចិត្តអាចធ្វើឲ្យបរាជ័យនៅក្នុងជីវិត
នោះទេផ្ទុយមកវិញមានតែកង្វះសមត្ថភាពកង្វះនៅចំណេះដឹងខ្វះនៅភាពក្លាហានខ្វះនៅភាពជាអ្នកដឹកនាំការកំណត់គោលដៅទេដែលធ្វើឲ្យមនុស្សបរាជ័យនៅក្នុងជីវិតនាងវិធាវីបណ្ដូលចិត្តប៊ុនធឿនជួបបញ្ហាជីវិតបែរជាពុំដោះស្រាយសោកចិត្តបៀមទុកសោកចិត្តអធិស្ឋានសោកចិត្តបៀមទុកក្រឹមឈាមរហូតដល់បាត់បង់ជីវិតតើសួរថានេះគឺជាកលឹះយ៉ាងណាក្នុងនេះគឺជារបៀបរស់នៅក្នុងជីវិតឬយ៉ាងណាក្រុមបដិសេធយើងខ្ញុំសូមបដិសេធទៅលើប្រធានបទយ៉ាងពឹស្ដាប់ទៅលើប្រធានបទដែលបានលើកឡើងថាការបាក់ទឹកចិត្តគឺជាមូលហេតុដែលនាំឲ្យមានការបរាជ័យនៅក្នុងជីវិតតែលហេកទាំង5របស់ក្រុមយើងខ្ញុំសបញ្ជាក់ឲ្យឃើញថាការបាក់ទឹកចិត្តត្រឹមតែជាកលឹះការបាក់ទឹកចិត្តត្រឹមតែជាការរៀនសូត្រអំពីជីវិតប៉ុណ្ណោះរៀនអំពីចំណុចបរាជ័យរបស់ខ្លួនឯងនិងអ្នកដទៃគឺជាគុណសោជីវិតគឺជាគុណសោដែលបង្ហាញអំពីឧត្តមភាពក្នុងភាពជាមនុស្សពេញលេញតែហើយក៏ទី2ការបាក់ទឹកចិត្តគឺជាកលឹះយ៉ាងមានប្រសិទ្ធភាពតើសួរថានរណាដែលមិនធ្លាប់បាក់ទឹកចិត្តគ្រាន់តែតិចក្តីច្រើនក្តីអ្នកខ្លះជួបរឿងបែបនេះអ្នកខ្លះជួបរឿងបែបនោះប៉ុន្តែនៅតែអាចឆ្លងផុតនៅតែគិតថាជីវិតគឺជាការតស៊ូមានជីវិតរមែងមានទុក្ខព្រោះទុក្ខព្រោះមានទុក្ខព្រោះមានរូបកាយជាមនុស្សជាសត្វលោកដែលកើតលើចក្រវាឡដ៏អស្ចារ្យវិញនេះតែហើយក៏ទី3ការបាក់ទឹកចិត្តជាកត្តាចម្បងក្នុងការបន្សាំខ្លួនទៅក្នុងបរិបទសង្គមពាក្យថាសង្គមមួយម៉ាត់សំដៅដល់ភាពចម្រុះបើមានតែឯងតើសួរថាហៅសង្គមកើតបានឬយ៉ាងណាមានគេស្អប់មានគេស្រឡាញ់មានគេនិន្ទាគេពៀបជ្រាយជារឿងធម្មតាតើសួរថាទាំងអស់នោះជាមូលហេតុទាំងអស់នោះគឺជាកេតិអប់រំឬយ៉ាងណាពិតណាស់ដល់ត្រង់ចំណុចណាច្បាស់ណាស់មានអ្នកស្រឡាញ់មានអ្នកស្រឡាញ់មានអ្នកស្អប់គឺជារឿងធម្មតាប៉ុន្តែចូលយកកេតិអប់រំដែលល្អយកមកអភិវឌ្ឍសមត្ថភាពនេះទៅជាគោលដៅធំបំផុតនៅក្នុងជីវិតតែហើយក៏ទី4ការលើកទឹកចិត្តគឺជាមូលដ្ឋានយើងមានមិត្តភ័ក្តិយើងមានសង្គមពោពេញទៅដោយមនុស្សមានចំណេះដឹងមានគ្រួសារមានខ្លួនឯងជាខ្នងបង្អែកយ៉ាងរឹងមាំបើរវល់ឡៃតែបាក់ទឹកចិត្តមិនព្យាយាមស្វែងរកនៅដំណោះស្រាយការលើកទឹកចិត្តការប្រឹក្សាយោបល់ទេតើសួរថានឹងនេះឬជាជីវិតពិតណាស់ត្រូវតែស្វែងរកការលើកទឹកចិត្តជាចម្បងផ្ដល់សម្រាប់ខ្លួនឯងគ្មាននរណាម្នាក់ក្រៅពីខ្លួនឯងគ្មាននរណាម្នាក់ក្រៅពីខ្លួនឯងដែលយល់ច្បាស់អំពីខ្លួនឯងទេដូច្នេះខ្លួនឯងគឺជាចំណុចដំបូងនៃការស្វែងរកការបាក់គឺជាចំណុចដំបូងនៃការលើកទឹកចិត្តគេមិនអាចលើកទឹកចិត្តយើងគ្រប់ 100% ទេចូលខ្លួនឯងជឿជាក់លើសមត្ថភាពជឿជាក់លើចំណេះដឹងភាពក្លាហាននិងការកំណត់គោលដៅរបស់ខ្លួនឯងលើកទឹកចិត្តរបស់ខ្លួនឯងយ៉ាងពេញទំហឹងក្នុងនាមខ្លួនឯងជាមនុស្សដូចអ្នកដទៃកសាងសមត្ថភាពនិងបទពិសោធន៍គឺជាចំណុចយ៉ាងសំខាន់ដែលបង្ហាញឧត្តមភាពមនុស្សក្នុងភាពជាមនុស្សពេញលេញនៅក្នុងសង្គមសម័យសកលភាវូបនីយកម្មអាមេរិកចម្រើននៅលើពិភពលោកបើសួរថាប្រទេសអាចរស់នៅតែម្នាក់ឯងបានទេពិតណាស់ពុំអាចទេត្រូវតែមានទំនាក់ទំនងជាចាំបាច់រវាងប្រទេសនិងប្រទេសរវាងមនុស្សនិងមនុស្សក្រុមជាក្រុមបកជាបកទោះបីគូបដិបកនឹងគ្នាក៏ត្រូវតែមានទំនាក់ទំនងយ៉ាងស្អិតរមួតដើម្បីបង្ហាញពីហេតុផលផ្សេងឬក៏បង្ហាញអំពីបញ្ហាផ្សេងការបាក់ដូច្នេះក្រុមបដិសេធយើងខ្ញុំសូមបដិសេធទៅលើប្រធានបទយ៉ាងពេញទំហឹងថាប្រធានបទខាងលើគឺពុំទាន់មានអត្ថន័យសមស្របគឺពុំទាន់មានអត្ថន័យត្រឹមត្រូវទាំងស្រុងចំពោះបដិបត្តិសង្គមនេះសម័យ Digital នេះទេសម័យ Digital ជាសម័យដែលប្រើប្រាស់បច្ចេកវិទ្យាអ៊ីនធឺណិតជឿនលឿនណាស់សូម្បីតែប្រើទូរស័ព្ទ Smartphone ក៏អាចស្វែងរកនៅកេតិអប់រំស្វែងរកនៅការលើកទឹកចិត្តផ្សេងៗដែលនាំឲ្យជីវិតយើងរីកចម្រើនដែលនាំឲ្យយើងមានការអភិវឌ្ឍយ៉ាងឆាប់រហ័សជាចុងក្រោយក្រុមបដិសេធយើងខ្ញុំសូមផ្ដល់ជាកេតិអប់រំដល់មិត្តអ្នកអានមិត្តអ្នកក៏ដូចជាយុវជនទាំងអស់ថាចូលមិត្តដឹងអំពីគោលបំណងដឹងអំពីគោលដៅរបស់ខ្លួនឯងឲ្យកាន់តែច្បាស់ទើបសូមអរគុណណាសូមណាអរគុណនិងអរគុណសូមក្រាបថ្វាយបង្គំព្រះប្រធានសាខាសូមក្រាបថ្វាយបង្គំព្រះប្រធានសាខាសូមក្រាបថ្វាយបង្គំព្រះតារាន្តរគ្រប់អង្គហើយសូមជម្រាបសួរធ្វើសេចក្តីរាប់អានជាមួយក្មេងៗមួយទាំងអស់គ្នាដែលថ្ងៃនេះយើងបានជួបជុំគ្នា
ណាក្នុងវគ្គបញ្ចប់មុខវិជ្ជាទស្សនវិជ្ជាសូមអរគុណច្រើនដែលមានប្រធានបទក្នុងការរៀបចំប្រកួតប្រជែងណាទាំងស្របហើយនឹងបរិសេធខំស្រាវជ្រាវរៀងខ្លួនធ្វើជាអំណះអំណាងក្នុងការបកស្រាយតាមក្រុមមួយទោះជាពេលវេលាយើងខ្លីក៏ពិតមែនតែគួយទាំងអស់គ្នាបានស្រាវជ្រាវនៅឯកសារមួយចំនួនហើយនឹងទាញយកចលហេករបស់អ្នកប្រាជ្ញរបស់យើងនៅក្នុងពិភពលោកជាមួយធ្វើការបកស្រាយនិងការពារក្រុមរៀងខ្លួនហើយអរគុណច្រើនមួយទាំងអស់គ្នាហើយអ្វីដែលយើងចាប់អារម្មណ៍នៅទីនេះទីមួយគឺយើងមានការស្រាវជ្រាវច្រើនមានចំណេះដឹងក្នុងខ្លួនច្រើនដែរគួរសមតែយើងភ័យមែនអត់ណាក្រុមគ្នាយើងសិស្សរួមថ្នាក់គ្នាយើងទេណាមិនជាអីអ្នកណាមកពីណាឆ្ងាយទេសួរថាមូលហេតុអីបានយើងភ័យណាមូលហេតុអីបានយើងភ័យណាស្ដាប់គ្នាឯងចឹងហើយបានជាតាមថ្នាក់មួយលោកគ្រូអ្នកគ្រូធ្វើឲ្យយើងបកស្រាយ assignment ជាក្រុមដើម្បីធ្វើឲ្យយើងនឹងស្មណានិយាយគ្នាយើងក្នុងថ្នាក់របស់យើងបានបន្សើមអារម្មណ៍នៅក្នុងហ្នឹងដល់ពេលដែលយើងជួបគ្នាច្រើនហើយមិនមែនជាមិត្តភក្តិរបស់យើងហើយមិនមែនជាគ្រូរបស់យើងហើយយើងដែលមិនធ្លាប់ជួបណាអញ្ចឹងបើសិនជាយើងបានឆ្លងកាត់ក្នុងថ្នាក់យើងមកខាងក្រៅក៏យើងអាចធ្វើអារម្មណ៍របស់យើងនឹងល្អច្រើនអត់ភ័យណាពេលខ្លះមុខញញែមឡើងដល់លើទឹកណាធ្លាក់ទឹកមុខភ្លាមហ្មងណាមានចំណេះដឹងច្រើនមិនបាក់ទឹកចិត្តទេណាមិនបាក់ទឹកចិត្តទេប៉ុន្តែដោយសារតែយើងមិនធ្លាប់ឆ្លងកាត់កន្លែងហ្នឹងវាធ្វើឲ្យអារម្មណ៍របស់យើងហាក់ដូចជាថ្មីនៅកន្លែងហ្នឹងណាចាអារម្មណ៍ដែលថ្មីពាក្យសម្ដីដែលយើងរៀបចំជាច្រើនក៏វាអាចបាត់បង់មួយចំនួនដែរណាទី1ទី2កាយវិការណាពេលខ្លះកាយវិការហួសក៏អាចជាបញ្ហាមួយដែរណាកាលខ្លឹមសារហ្នឹងវាអត់មានកាយវិការទេប៉ុន្តែព្យាយាមធ្វើកាយវិការដើម្បីលើកយកសម្លេងរបស់ខ្លួនឯងដើម្បីលើកយកអត្ថន័យតែណាអញ្ចឹងយើងកាយវិការនិយាយមើលទេបើជើងក្រោមហ្នឹងណានឹងអីទេល្វៀងណាអញ្ចឹងហ្នឹងវាជាបញ្ហាមួយដែរអញ្ចឹងក្នុងការវាតម្លៃគេមើលតាំងពីគ្រប់សពរបស់យើងនឹងឯងជាបទពិសោធន៍ហើយវាយើងទាំងអស់គ្នានៅពេលដែលយើងបកស្រាយធំយើងព្យាយាមធ្វើម៉េចឲ្យមានកាយវិការហ្នឹងវាសមរម្យណាល្អសំឡេងឮច្បាស់ណាគេស្ដាប់យើងនឹងគឺបានខ្លឹមសារណាពេលខ្លះយើងនិយាយលឿនតែអត់ច្បាស់អាហ្នឹងក៏អត់ប្រយោជន៍ដែរណាសូមអរគុណហើយសូមជូនពរក្រុមទាំងពីរទទួលបានជោគជ័យណាសូមអរគុណមុនខ្ញុំហើយជាបឋមខ្ញុំកណាសូមក្រាបថ្វាយបង្គំដល់ព្រះសរណរាំងសីព្រះអនុប្រធានសាខាពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជខេត្តបាត់ដំបងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមនមស្ការចំពោះព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងសូមគោរពចំពោះលោកគ្រូគណៈកម្មការទាំងអស់បាទអញ្ចឹងចំពោះការជជែកដេញដោលរបស់និស្សិតនាពេលអំបញ្ញមិញនេះបាទនៅក្នុងចំណុចខ្លះបាទនិស្សិតយើងធ្វើបានល្អច្រើនណាបាទទាំងពាក្យពេចន៍សម្ដីបាទក៏នៅកាយវិការក៏នៅក្នុងចំណោមហ្នឹងយើងបានក្រុមយើងបានជួយច្រើនដែរប៉ុន្តែសមាជិកផ្សេងទៀតនៅខ្វះដោយលោកគ្រូបានមានប្រសាសន៍ខាងដើមប៉ុណ្ណាបាទកាយវិការហ្នឹងគឺសំខាន់ណាបាទបើកាលពីសម័យដើមបាទអ្នកតារាចម្រៀងគេអានេះយើងនិយាយខាងក្រៅប៉ុណ្ណាបាទ
ពីដើមយើងអាចជ្រៀងបាក់ចេញកាយវិការđấy nè vấn đề là lâu cái mơ từng ngõ và tiếng rực pia tiếng cái vi ca tiếng sầm đầy và tiếng sơ lờ thô và cứ sầm khăn mình tên mà nè và ca vi đồng lai mình chắc là dương phi diêm tới ca bỏ sài dương phi diêm prai cái vi ca bàn xong rút mọi shop từ nắng từ sân nại đó cũng rất là bao dương là bàn lực là và hay phò tang mình đẹp dương lực lần dùng một bằng hai riêng luôn này và phần này là tập hợp nhà ná cứ lừa cả buộc sờ rộng này và chắc người xong ở quân đào định quân chụp buộc cam thì ní bàn chui đi sật dương chả ấn tí muối bàn ở đi sật dương bàn sật sao chiều và tí pi ở quạt che riêng pịa trong đầy buồn dây nó bởi cái nào bởi giờ bàn riêng pịa bàn riêng tam bay bọt tê tàu cháu có bà này và cái như ban riêng cho một luôn tộc và sầm rập hai anh cốt đó dương được khai thì chia nè để pu pin rồi pu hà sa và thì pí oi thì bây oi thì sật dương miền phiêu kha han và nó sẽ để mình tên và dân và dương khoa phiêu kha han là nó ru vậy để dương triêm tộc cái này và ru bắt đầu rồi ta bị lao một bên mó bị bắt bong cả kha này và chúng sẽ để chúng nó để dương trâu trong bằng hai và chẳng dương riêng ba riêng được pin đi tục ở hai chúng nó chỉ muốn ai thôi ca cho mình chăng pi luôn này ta luôn này ban thực ra còn lo môn nó vì thật nó không chụp được nào và nó dương ai đăng luôn này vừa nãy và nhưng mà đi tham mấy thế hay môi tiết cứ bóng pin nơi chụp nơi khoa khát về dương ban thực ra an riêng thực ra riêng sâu thay dương cất bị cha na hay dương ai rồi nó chụp nơi chọn lọc bạc hạt chia sẻ về là dương bạn bỏ sai rồi ấy dương ai nó khơi nhớ sẽ đặt luôn này lang vĩnh nè tam dẹo video đấy đặt với nụ khoa tận này mua ngày năng này còn bàn lực lao này và hay chúng nó trồng cái cứ dương nâng tụ ban nó bột thị và một tọp dương ban thực xa sao chiều lang bằng hai hơi một tọp cái nọ cầm ca thua ca vi nằm lay và dương nâng tụ ban nó bột thị thay mấy tiền và sông o và con bằng sông o con sông chun đòn lực rủ của tỏ và thành công về sản lượng đang xây này sản lượng sang xây bọc quan thì group cả đã thành công cả đã trả group on thì group sẽ cả đã sông chỉ biết số lực rủទាំងពីររូបហើយនឹងសួស្តីបងប្អូនទាំងអស់ដែលមានវត្តមាននៅទីនេះរួមទាំងបេក្ខជនបេក្ខនារីបេក្ខសាមណៈនៅទីនេះផងកណាទៀតខ្ញុំកណាមានតិចតួចដើម្បីជាចំណាប់អារម្មណ៍សម្រាប់គណៈកម្មការមែនតើទៅកណាមដែលធ្វើគណៈកម្មការទៀតណាតាំងពីដើមមករហូតដល់ឥឡូវគឺជាលើកទី1ដែលធ្វើគណៈកម្មការជាទូទៅគណៈអ្នកបង្កើតកម្មវិធីណាជាទូទៅផងជាអ្នកបង្កើតកម្មវិធីរោគណៈកម្មការមកដាក់ហើយថ្ងៃនេះមកធ្វើគណៈកម្មការខ្លួនឯងឡាចឹងហើយពេលខ្លះមានន័យថានៅពេលដែលនិយាយតែចេញជាក្បាលមកគឺដោយសារបាត់ពិសោធន៍ណាច្រើនហើយការងារនឹងច្រើនជួនកាលនិយាយទៅក្បាលមកឬក៏តែ3នាក់មកក្រុមនេះចេញតែ3នាក់មកយើងដឹងថាក្រុមណាលើសក្រុមណាខ្វះយ៉ាងនិយាយចឹងមានថាមិនមែនចង់និយាយថាឈ្នះចង់និយាយថាចាញ់ចង់និយាយថាអីទេប៉ុន្តែគ្រាន់តែថារបៀបនៃការធ្វើការងារក្រុមហើយនឹងទិន្នន័យដែលយើងទទួលបានហើយអីទាំងអស់ហ្នឹងយើងដឹងការងាររបស់យើងហ្នឹងណាយោបល់ខ្ញុំកណាអាត្មាភាពសូមណត់អាត្មាភាពណាអូខេកណាសឹក2ឆ្នាំហើយនៅតែជាប់ហ្នឹងណាទាក់ទងជាមួយនឹងការធ្វើបទបង្ហាញមុនសិនមានន័យថាបែរដែលខ្ញុំកណាខ្ញុំបាទចាប់អារម្មណ៍គឺបញ្ហាទាំងពីរក្រុមគឺបញ្ហាដែលម្នាក់ផ្ដោតទៅលើរឿងខ្លួនឯងមានថាពេលយើងខ្សោយការស្ដាប់មានន័យថានៅពេលដែលយើងម្នាក់ឡើងមកនិយាយអញ្ចឹងយើងអត់សូវបានស្ដាប់គាត់ទេប៉ុន្តែយើងត្រៀមចាំថាដល់វេនយើងនិយាយអីយើងនិយាយអាហ្នឹងណាមានន័យថាយើងអត់ស្ដាប់គេទេព្យាយាមគិតតែខ្លួនឯងហ្នឹងទៅអញ្ចឹងហើយនៅពេលដែលក្រុមបដិសេធសួរសំណួរ3សំណួរក្រុមស្របអត់ដែលឆ្លើយសូម្បីតែមួយសំណួរណាអត់ឆ្លើយបណ្ដោយអត់មានឆ្លើយទេណាដោយហើយគឺមានអារម្មណ៍ថាគាត់គ្រាន់តែនិយាយវិធានបទរបស់គាត់តែប៉ុណ្ណឹងហើយអត់ឆ្លើយទេណាឆ្លើយតបគ្រាន់តែយកអាឃ្លាចុងក្រោយហ្នឹង
មកធ្វើជា clear ដូចក្នុងបន្ទូនេះគេមានពាក្យការវេបអញ្ចឹងប៉ុន្តែមិនមែនជាការឆ្លើយសំណួរទេតែពិតដល់ពេលដែលក្រុមម្នាក់សួរសំណួរអ្នកឡើងមកហ្នឹងនិយាយរបស់ខ្លួនឯងហើយត្រូវឆ្លើយសំណួរគាត់ណានឹងជាទូទៅវាថាយើងអត់បានស្ដាប់បដោតទៅលើអ្វីដែលយើងមានហ្នឹងរឿងមួយទៀតរឿង flow មានន័យថាដល់ពេលយើងនិយាយយើងត្រូវមាន flow ទៅអញ្ចឹងជាការគាត់សម្គាល់មានន័យថាបើយើងឃើញក្រុមបរិស័ទ flow របស់គាត់ស្មើមានទាំង5នាក់ហ្នឹងគឺគាត់ស្មើទាំងអស់មានន័យថាគាត់លើសទៅនេះប៉ុន្តែសមាជិកទាំង4របស់គាត់មានអារម្មណ៍មួយថាគាត់ស្មើប៉ុន្តែនៅសម្រាប់ក្រុមស្របមានអ្នកខ្លាំងដាច់ណាប៉ុន្តែមានអ្នកផ្សេងទៀតរៀងស្ងាត់អញ្ចឹងទៅរៀងរបៀបអញ្ចឹងណាអញ្ចឹងមានតែទោះជាក្នុងករណីនេះអ្វីដែលខ្ញុំនិយាយចំសម្រាប់ក្រុមមិនមែនមានន័យថាក្រុមអន់ក្រុមខ្លាំងទេវាអាស្រ័យលើការរៀបចំព្រោះដល់ពេលយើងឲ្យ feedback គឺត្រូវតែឲ្យ feedback លើអ្វីដែលចំដើម្បីយើងកែប្រែយើងអត់អាចយើងនិយាយតែឲ្យ feedback យើងអត់ចំនឹងយើងទៅកែអីនិយាយអញ្ចឹងហើយទៀតសំទោheadline important critical understanding fatigue Japan អូខេពេលរឿងមួយទៀតពេលខាងបាក់សែតជិះថាពេលខ្លះពេលនិយាយទៅវាចូលទៅ support ក្រុមស្របវិញចឹងនិយាយទៅពេលដែលនិយាយទៅចូល support ភ្លឹបភ្លាមហើយចាប់ដកវិញចំអញនិយាយស្របទៀតទៅវិញហើយពេលស្ដាប់ទៅយើងស្ដាប់ហើយពេលខ្លួនឯងអាចដឹងខ្លួនឯងនៅពេលដែលយើងនិយាយទី1ទី2នៅពេលយើងចោទជាសំណួរជាថាសំណួរខ្លះវាអត់មានន័យទេចង់និយាយថាសួរទៅវាគ្រាន់តែបានតែសួរយល់ថាបើមនុស្សបាក់ទឹកចិត្តតើបានណាធ្វើការតែសួរអីអញ្ចឹងណាបើមនុស្សបាក់ទឹកចិត្តបានណាធ្វើការនៅលើពិភពលោកនេះមនុស្សគេនិយាយពីមនុស្ស process របស់គេគេនិយាយពី stress បន្តមកទៀតចូល depression បន្តទៅទៀតចូលសម្រាប់ខ្លួនចូលឈប់ធ្វើការចូលអីចឹងទៅគេនិយាយក្នុងន័យបន្តអញ្ចឹងមិនមែនមានន័យថាអ្នកដែលបាក់ទឹកចិត្តលេងធ្វើអីគ្រប់យ៉ាងទេប៉ុន្តែក្រុមនេះគេនិយាយតាម step របស់គេ1 2 3 5ថាបន្ទាប់ពី stress ហើយវាចូល depression ហើយអាចសម្រាប់ខ្លួនហ្មងអញ្ចឹងនៅក្នុងចន្លោះពេលហ្នឹងមនុស្សនៅធ្វើការធម្មតាអញ្ចឹងទៅហើយតិចច្រើនអីចឹងទៅយល់ដឹងតែគ្រាន់តែសំណួរខ្លះវាអត់ក្តោបវាអត់បរោវាអត់នេះអត់ដឹងថាត្រូវឆ្លើយថាម៉េចនិយាយអញ្ចឹងបានថាដល់ពេលយើងជ្រើសរើសសំណួរយើងសួរអាណាដែលគេឆ្លើយអត់បានអាហ្នឹងគោលការណ៍របស់យើងគឺអញ្ចឹងសួរណាដែលឆ្លើយបានមកប្រមាណភាគរយបើថាអ្នកបាក់ទឹកចិត្តហើយបរាជ័យឥឡូវប្រហែលទិន្នន័យប្រមាណភាគរយដូចសំណួរណាគេសួរប្រមាណភាគរយណាអញ្ចឹងយើងនឹងឆ្លើយរកអាកន្លែងណាដែលចំទិន្នន័យអានេះឆាច់រកឆ្លើយមិនទាន់អីអាហ្នឹងតាមហ្នឹងអញ្ចឹងណាហ្នឹងជាយាមរកសំណួរជាលក្ខណៈបិទដើម្បីឲ្យគេហ្នឹងវារកឆ្លើយអត់ឃើញអាហ្នឹងយើងមានឱកាសឈ្នះនិយាយអញ្ចឹងណាឱកាសឈ្នះអាហ្នឹងវាជាប៉ុណ្ណឹងហើយមានចំណុចលំអិតតូចទៀតប៉ុន្តែគ្រាន់តែថាអត់និយាយប៉ុន្តែនិយាយជាគោលការណ៍ចំណុចដែលធំជាងគេសម្រាប់ debate គឺមាន deep listening មានតែត្រូវតែមាន deep listening នោះឲ្យខ្លាំងទី1តន័យផ្ទាល់ខ្លួនអ្នកដែលត្រូវនិយាយយើងត្រូវតែមានទី2គឺស្ដាប់គេនិយាយឲ្យបានដើម្បីចាប់គេចាប់អាចំណុចខ្សោយចាប់អាចំណុចអីគេនឹងដើម្បីវាបកហ្នឹងមិនមែនមានន័យថាយើងត្រៀមអាសំណួរវាបករបស់ខ្លួនឯងស្រេចឡើងមកនិយាយតែនឹងទេអត់ទេគេអត់ធ្វើអញ្ចឹងទេ debate គឺគេស្ដាប់អ្នកនឹងនិយាយមកហើយដោយមកតែគេនិយាយចូលស្របតែចាំបើតែឯងបាក់សែតមិនស្របខ្ញុំណែនេះសូមឆ្លើយឧទាហរណ៍អញ្ចឹងគេឡើងទៅអូខ្ញុំច្រឡំទេអាហ្នឹងចាញ់យើងបាត់ហើយណាអញ្ចឹងអ្នកនឹងត្រូវរកហេតុផលដើម្បីគ្រប់គ្រងថានិយាយអាហ្នឹងក្នុងន័យអីអញ្ចឹងណាអាហ្នឹងគោលដៅធំរបស់ debate គឺទិន្នន័យផ្ទាល់ខ្លួនទី1ទី2ត្រូវ deep listening ខ្លាំងស្ដាប់ហើយ note របស់គេទុកដើម្បីទុកវាយបកអញ្ចឹងណាអាហ្នឹងជា recommendation សម្រាប់យើងទៅពេលក្រោយអញ្ចឹងណាសូមប៉ុណ្ណឹងណាសូមអរគុណចឹងណា